រីកិរិយាអ្នកមាសការថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះដ៏មានព្រះភិយអង្គនោះព្រះអង្គជាព្រះអរហន្តដ៏ប្រសើរទ្រង់ត្រាស់ដឹងនៅយយធម៌ទាំងពួងដោយប្រប្រីចំពោះព្រះអង្គឥតមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយចឹងថ្ងៃនេះគឺថ្ងៃ សៅរ៍11រោចខែភទ្របទឆ្នាំរោងចក្រពុរសករាជ2568ត្រូវថ្ងៃទី23ខែកញ្ញាឆ្នាំ2024ដោយក្នុងការសិក្សារៀនសូត្ររបស់យើងគឺនៅតែបន្តសិក្សាធម្មតាហ្នឹងហើយអត់សម្រាកទេគ្រប់ថ្នាក់ទាំងអស់វិញ្ញាតញោមក៏ទៅណែទៅយប់អីចឹងដែរក៏អាចចូលបានក៏ចូលចូលមិនបានក៏ប្រាប់ដំណឹងអីចឹងទៅអត់ជាបញ្ហាអីទេហ្នឹងហើយព្រោះយើងកុំឲ្យខាតអាត្មាក៏ទំនេរដែរពេលយប់ចឹងនៅក្នុងសំណួរប្រចាំសប្តាហ៍របស់យើងគឺទី1ញោមមឿនសុខាចាសគណៈនមស្ការលោកម្ចាស់គ្រូសូមនមស្ការលោកម្ចាស់គ្រប់ព្រះអង្គហើយសូមគោរពជម្រាបសួរញាតិបត្រទាំងអស់ខ្ញុំសូមឱកាសឆ្លើយសំណួរចូលពន្យល់សពចតសាធារណៈ7កើតជាមួយមហាកុសលគឺក្នុងចេតសិក7នេះដែលមានទូទៅដល់ចិត្តទាំងពួងទាំងអស់រមែងកើតក្នុងដែលជាទីកើតរបស់ចតតែគុំលំចាក់ត្រូនលំចាក់ព្រោះដូចជាសពចតសាធារណៈ7ដែលប្រកបជាមួយមហាកុសលចិត្តគឺជាចិត្តនៅនាំនៅគុណល្អធ្វើល្អទាំងឡាយមានទានសីលជាដើមឧទាហរណ៍នៅពេលខ្ញុំកណាធ្វើបុណ្យម្ដងម្ដងកណាក្រាន់តែគិតឲ្យឮបានធ្វើបុណ្យនឹងគេក៏មានកណាមានចិត្តសោមនស្សរីករាយរកអ្វីប្រៀបពំបានទេទានម្ចាស់ព្រោះខ្ញុំកណាជឿលើកម្មបុណ្យក្តីបាបក្តីរមែងមានផលចាប់ហើយទានម្ចាស់កណានមស្ការលាលោកម្ចាស់ញោមអ្នកសៀមរៀបដែរមែននិយាយរដេនដេនកណាលោកម្ចាស់កណានៅភូមិជាមួយអូនស្រីមិនគឹមសែនលោកម្ចាស់ចឹងមែនស្តីងគ្នាកណាលោកម្ចាស់ញោមអោកវ៉ាន់ឌីអវ៉ាន់និនខ្ញុំបករណាសូមក្រាបថ្វាយបង្គំលោកម្ចាស់គ្រូនិងលោកម្ចាស់គ្រប់ព្រះអង្គជម្រាបសួរបងប្អូនញាតិពធទាំងអស់ខ្ញុំព្រះករណាសូមឆ្លើយនឹងសំណួរទី2ពន្យល់វិតកៈប្រកបជាមួយមហាកុសលចិត្តឆ្លើយថាវិតកៈប្រកបជាមួយមហាកុសលចិត្តគឺការត្រិះរិះក្នុងការបំពេញនៅបុណ្យកុសលផ្សេងផ្សេងមានការធ្វើទានរក្សាសីលជាដើម
ឧទាហរណ៍ថ្ងៃស្អែកគិតធ្វើចង្ហាន់យកទៅប្រគេនព្រះសង្ឃនៅឯវត្តឬថាជាស្អែកជាថ្ងៃឧបោសថសីលត្រូវរៀបចំខ្លួនដើម្បីនឹងរក្សានៅឧបោសថសីលនៅក្នុងថ្ងៃស្អែកនោះជាដើមខ្ញុំកណាថ្វាយបង្គំលាអរព្រះគុណម្ចាស់គ្រូតោខ្ញុំសៅសំភីបាទសូមនមស្ការលោកម្ចាស់គ្រូនមស្ការលោកម្ចាស់ព្រះអង្គនិងជំរាបសួរបងប្អូនញាតិមិត្តទាំងអស់កណាសូមឆ្លើយនៅសំណួរទី3ហេតុអ្វីអតិមោក្យមិនអាចប្រកបជាមួយនឹងវិជ័យកាឆាព្រោះអតិមោក្យមិនអាចប្រកបជាមួយវិជ័យកាឆាព្រោះអតិមោក្យគឺជាការសម្រេចចិត្តច្បាស់លាស់ជឿសុខដែលអត់មានការសង្ស័យចំណែកឯវិជ័យកាឆាគឺជាការសង្ស័យដែលមិនដាច់ស្រេចអតិមោក្ខៈគឺជាការសម្រេចចិត្តច្បាស់លាស់ប្រសិនបើបុគ្គលមួយដែលមានមច្ឆាទិដ្ឋិហើយមាននៅអតិមោក្ខៈខ្លាំងទៀតនោះគឺពិបាកក្នុងការអូសទាញបុគ្គលនោះឲ្យមកមច្ឆាទិដ្ឋិវិញណាគណៈសូមអរគុណលោកម្ចាស់អរខ្ញុំសំផស្សមួយទៀតគណៈសូមនមស្ការលោកម្ចាស់គ្រូនមស្ការលោកម្ចាស់គ្រូព្រះអង្គនិងសូមជម្រាបសួរបងប្អូនញាតិធម៌ទាំងអស់គណៈសូមឆ្លើយនៅសំណួរទី4ចូលពន្យល់វីរិយៈប្រកបជាមួយទស្សមូលចិត្តវីរិយៈប្រកបជាមួយទស្សមូលចិត្តគឺជាការមួយដែលព្យាយាមគុណហ្នឹងនៅពេលដែលគាត់មានឋានៈហ្នឹងជាមួយគាត់គឺគាត់ព្យាយាមគិតថាគិតទៀតក្នុងការធ្វើម៉េចបៀតបៀនឬក៏ខឹងស្អប់ឬក៏គុំគួនធ្វើម៉េចគិតឲ្យអ្នកដែលគាត់មិនពេញចិត្តហ្នឹងគឺរកឧបាយជប់ទាំងអស់រហូតទៅដល់ពេលខ្លះរហូតដល់គិតថាមិនចង់ឲ្យគេមានជីវិតនៅជាមួយទៀតដោយថារួមលោកជាមួយមិនបានអញ្ចឹងលោកចាស់ឧទាហរណ៍ដូចថាបើសិនជាជានៅក្នុងជីវិតប្រជាជនធម្មតាជាងការទៅនៅពេលដែលការគាត់មិនពេញចិត្តនឹងគ្រួសារណាមួយឧទាហរណ៍ថាគាត់មិនពេញចិត្តគ្រួសារអីអញ្ចឹងគាត់មួយថ្ងៃហ្នឹងគិតតែទោះបើសិនជាយើងនិយាយពីបុគ្គលអេហ្នឹងគាត់គ្រួសារអេហ្នឹងគាត់មានលក្ខណៈល្អហើយមិនល្អទៅតាមលក្ខណៈធម្មតារបស់ប្រជាជនធម្មតានោះទៅប៉ុន្តែនៅពេលដែលគាត់មានអាព្យាយាមប្រកបដោយទស្សៈនៅក្នុងទៅលើគ្រួសារមួយហ្នឹងគំនិតរបស់គាត់គឺដូចងងឹតបំបីទឹះឃើញថាពីអាក្រក់ហើយគិតថាត្រូវធ្វើម៉េចដើម្បីគ្រួសារនឹងវិនាសរហូតអញ្ចឹងគណៈសូមអរពិបាលលោកម្ចាស់គណៈសូមអរគុណទៀតអរតោះខ្ញុំអៀនសូរីដាកណ្ណាខ្ញុំកណ្ណាសូមថ្វាយបង្គំលោកម្ចាស់គ្រូលោកម្ចាស់គ្រូព្រះអង្គនិងគោរពជម្រាបសួរដល់ធម្មមិត្តនៅក្នុងបន្ទប់នេះខ្ញុំកណ្ណាសូមអនុញ្ញាតឆ្លើយសំណួរទី5ដែលសួរថាហេតុអ្វីឆន្ទៈមិនប្រកបជាមួយនឹងមោហៈមូលចិត្តខ្ញុំកណ្ណាសូមឆ្លើយថាឆន្ទៈមិនប្រកបជាមួយនឹងមោហៈមូលចិត្តពីព្រោះឆន្ទៈជាចេតសិកដែលប្រកបជាមួយចិត្តមានកម្លាំងខ្លាំងតាំងមាំនៅក្នុងអារម្មណ៍ដោយល្អមានការសម្រេចចិត្តដឹងនៅអារម្មណ៍នោះជាមុនដូចជាព្រះបរមពោធិសត្វដែលទទួលបានការព្យាករណ៍ពីព្រះពុទ្ធទីបង្កថាព្រះអង្គនឹងបានត្រាស់ជាព្រះសម្មាសម្ពុទ្ធមួយអង្គក្នុងរយៈពេល4អសង្ខាយកំរៃមួយសែនកັບដោយឆន្ទៈដ៏ខ្លាំងក្លាហើយរបស់ព្រះបរមពោធិសត្វហាក់ដឹង
តោងនៅអារម្មណ៍នោះភ្លាមៗថានឹងសម្រេចការត្រាស់ដឹងនោះក្នុងពេលឆាប់ៗនឹងធ្វើឲ្យព្រះអង្គមានឆន្ទៈមោះមុតក្នុងការបំពេញបារមីដើម្បីសម្រេចព្រះសម្មាសម្ពោធិញ្ញាណឆន្ទៈនេះដើរតួជាអធិបតីហៅថាឆន្ទាធិបតីកើតនៅក្នុងជីវ័នហៅថាសាធិបតិជីវ័នចំនួន52គឺវាចាមោហៈពីរដួងនេះឯងដែលជាចិត្តដែលមានកម្លាំងខ្សោយខ្ញុំកណ្ណាមានប៉ុណ្ណឹងលោកម្ចាស់សូមអរគុណអូសាធុហ្នឹងឯងអញ្ចឹងកំណែចម្លើយប្រចាំសប្តាហ៍ទី25អញ្ចឹងសំណួរទី1ហ្នឹងឲ្យពយល់អំពីសព្វចិត្តសាធារណៈកើតរួមជាមួយនឹងមហាកុសលអញ្ចឹងអ្វីដែលយើងត្រូវបកស្រាយគឺបកស្រាយចេតសិកដែលសម្បយុត្តជាមួយនឹងមេរៀនរបស់យើងគឺកំពុងតែរៀនសម្បយោគន័យគឺរៀនចេតសិកប្រកបជាមួយនឹងចិត្តអញ្ចឹងអ្វីដែលយើងផ្ដោតសំខាន់យកតួចេតសិកទៅពយល់ដល់ចប់ចេតសិកជាមួយនឹងចិត្តយើងនិយាយពីចិត្តជាមួយចេតសិកយើងផ្ដោតទៅលើចិត្តវិញហ្នឹងហើយអញ្ចឹងអាត្មាឧទាហរណ៍ពីរឿងការធ្វើទានព្រោះសព្វចិត្តនេះវាកើតជាមួយនឹងចិត្តបានទាំងអស់អាត្មាឧទាហរណ៍ដូចមេរៀនរបស់យើងសួរនៅក្នុងមហាកុសលណាឧទាហរណ៍ដូចជាគណៈដែលញាតិញោមធ្វើទានអញ្ចឹងញោមធ្វើទានចិត្តសឹកដែលសម្បយុត្តគណៈធ្វើទានហ្នឹងឯងមានតួនាទីអីខ្លះឧទាហរណ៍ដូចជាផាសចិត្តសឹកឃើញរូបព្រះសង្ឃក្នុងពេលនោះមានបញ្ញត្តិជាអារម្មណ៍ជ្រះថ្លាហ្នឹងណាភាសាកើតជាមួយមហាកុសលនឹងជ្រះថ្លានៅក្នុងព្រះសង្ឃជាបុគ្គលបញ្ញត្តិឬក៏ជាបញ្ញត្តិទេធរហ្នឹងហើយអញ្ចឹងភាសាប៉ះផ្ទុបជាមួយនឹងរូបអារម្មណ៍រូបនោះគឺជារូបព្រះសង្ឃតែយើងចង់ធ្វើទានជាមួយគឺដោយសារបដិគ្គាកៈលោកអ្នកមានគុណធម៌ទី2វេទនាចេតសិកសោយអារម្មណ៍ជាសុខសោមនស្សវេទនាជ្រះថ្លាជាមួយនឹងទានដែលញោមបានធ្វើជាមួយនឹងបដិគ្គាកៈដ៏ល្អលោកមានសិលត្រួតត្រងនៅសិលសមាធិបញ្ញាចឹងពេលដែលបានធ្វើហើយសោមនស្សវេទនារបស់ញោមអាត្មាឧទាហរណ៍ទៅសុខមួយទេណាតែពិតវាមិនមែនសុខតែម្យ៉ាងវាមានសុខវេទនាដែលជាសោមនស្សហ្នឹងហើយនឹងឧបេក្ខាវេទនាក៏មានដែរតែអាត្មាលើកឧទាហរណ៍ពីសោយអារម្មណ៍ជាសុខដែលជាសោមនស្សវេទនាហ្នឹងសប្បាយចិត្តជ្រះថ្លាធ្វើហើយញញឹមឬក៏កំពុងតែធ្វើហ្នឹងញញឹមឃើញព្រះសង្ឃមុនមកញញឹមរីករាយជ្រះថ្លាសប្បាយចិត្តហ្នឹងហើយជាការបង្ហាញអំពីសោមនស្សវេទនាដែលកំពុងកើតជាមួយនឹងមហាកុសលចិត្តសញ្ញាណាយើងមានផាសោវេទនាសញ្ញាចេតសិកទី3សញ្ញាចេតសិកចាំបានថាហ្នឹងហើយអ្វីបុគ្គលដែលយើងកំពុងធ្វើចាំថាសម្លៀកបំពាក់អត់ទោសជីវរបែបហ្នឹងកោសកអញ្ចឹងកោពុកមាត់ពុកជិកាអញ្ចឹងយើងចាំបានថាជាប្រសង្ឃក្នុងមโนទ្វាររបស់យើងចាំថានេះគឺជាព្រះសង្ឃណាអត់មានធ្វើទានចំនរណាក្រៅអំពីប្រសង្ឃទេណាប្រសង្ឃចាំច្បាស់ចាសញ្ញាក្នុងពេលហ្នឹងចាំថាជាតួព្រះសង្ឃអ្នកបានសំតក្នុងជីវ័នមកហើយ
ហើយទី2ចេតនាតាំងចិត្តធ្វើទានផ្គងចិត្តដើម្បីធ្វើទានហ្នឹងគឺបង្អោននៅក្នុងទាននោះមានចេតនាដែលប្រតិទៅជាកុសលកើតជាមួយនឹងមហាកុសលចិត្តតាំងចិត្តក្នុងការធ្វើទាននោះហើយបង្ការទូកម្មហ្នឹងដែលព្រះអង្គសម្ដែងចេតនាហង្សភិក្ខវេកម្មំវទាមិគឺបង្កើតកម្មគឺបង្កើតកុសលកម្មដែលនាំឲ្យជាសុខក្នុងអនាគតហ្នឹងមានចេតនាកើតឡើងតតែងអភិសង្ខាមហាកុសលហ្នឹងអញ្ចឹងចេតនាតាំងចិត្តធ្វើទានក្នុងគណៈឲ្យហ្នឹងគឺមានការផ្គងចំពោះព្រះសង្ឃអេកគតាអេកគតាហ្នឹងហើយគឺមកតាយាយនេះមិនបាញ់បាននេះឈប់បាត់ទាំងអស់មកអានបាក់អេកកតាគឺធ្វើឲ្យចិត្តស្ងប់ក្នុងពេលហ្នឹងកើតជាមួយនឹងចិត្តហ្នឹងគឺគណៈពេលហ្នឹងប្រមូលចិត្តឲ្យស្ងប់រងាប់ក្នុងគណៈធ្វើនោះទៅទៀតហ្នឹងណាហ្នឹងហើយអត់មានរវើរវាយទៅនេះបន្តិចទៅនោះបន្តិចចង់ចេះបន្តិចចង់ចង់បន្តិចហ្នឹងហើយគណៈរញ៉េរញ៉ៃហ្នឹងចិត្តមិនស្ងប់ហ្នឹងកើតអកុសលមកតាមពងថ្វាយទៀននេះតិចអត់មានអ្នកថតកាមេរ៉ាទៅតិចអញអត់ជាប់រូបក្នុងពេលប្រគេនលោកអីចឹងទៅចិត្តបានស្ងប់ឧទាហរណ៍អញ្ចឹងណាអាត្មាក៏ធ្លាប់ដែរចង់បានរូបហ្នឹងយើងកាលចិត្តនឹងវាភ្លេចបង្អោនទៅក្នុងសង្កទានហ្នឹងយើងកាលគិតតែញឹមណេះណោះទៅកើតលោភៈអីជាដើមទៅក៏មានចិត្តវាអត់ស្ងប់ល្អវាឆ្លៀតលោភៈមកជ្រែចូលអីសពគ្រប់តែអញ្ចឹងក្នុងពេលណាពេលហ្នឹងគឺត្រូវតែមានអេកកតាញ៉ាំងចិត្តឲ្យស្ងប់នៅក្នុងមហាកុសលហ្នឹងគឺថាចិត្តអត់មានក្តៅក្រហាយអត់មានតេះតែងអត់មានជាប់ក្នុងអីអីទាំងអស់មានអារម្មណ៍ល្អមានចិត្តមូលថ្លុងតែមួយនៅក្នុងទានដែលខ្លួនកំពុងធ្វើនោះមានព្រះសង្ឃមកជាអារម្មណ៍ហ្នឹងយើងថតថតពេលក្រោយទៅប៉ុន្តែគណៈពេលធ្វើហ្នឹងក៏ថតក៏ថតទៅប៉ុន្តែចិត្តហ្នឹងមិនមែនបង្អោនទៅញឹមដាក់កាមេរ៉ាអីអីដើម្បីថាវិបាយចិត្តអីទៅណេះទៅណោះណាហ្នឹងហើយគឺចិត្តហ្នឹងគឺផ្គងឡើងនៅក្នុងក្នុងសង្កទានមែនអញ្ចឹងតែឬក៏ក្តៅក្រហាយណាយណីក្នុងគណៈធ្វើហ្នឹងក៏អត់ដែរហ្នឹងហើយឬក៏កំពុងតែឲ្យហ្នឹងគិតថានឹងជាប់ជំពាក់នឹងបានទៅនឹងកើតដោយប៉ុននេះនឹងកើតទីនេះទីនោះជាប់ជំពាក់ក្នុងនេះក្នុងនោះក៏អត់ដែរណាបង្អោនតែហ្នឹងហៅថាអេកកតាក្នុងពេលនោះក៏មានជីវិតិន្ទ្រីចេតសិកមួយទៀតទៅរក្សាជីវិតរបស់យើងនឹងឲ្យរស់ណាឲ្យរូបធម៌និងនាមធម៌នឹងតាំងនៅរក្សាអនុបាលណាក្នុងគណៈពេលហ្នឹងជីវិតិន្ទ្រីមិនតាំងនៅឲ្យស្លាប់បាត់ហើយបានអីធ្វើទានធ្វើបុណ្យអត់ទេអញ្ចឹងក្នុងពេលហ្នឹងទៅរក្សាសម្បយុត្តធម៌ចេតសិកតេចិត្តអតេនៅក្នុងគណៈពេលហ្នឹងឲ្យរស់នៅហើយតាំងនៅមនសិការចុងក្រោយគេគឺបង្អោនចិត្តទៅក្នុងបន់នោះឯងតម្កល់ចិត្តដោយល្អនៅក្នុងបន់
អត់មានអារម្មណ៍ដតេណាក្រៅពីបុណ្យទេគឺបង្អោនចិត្តទៅក្នុងកុសលធនៈទាននឹងតែម្ដងអាហ្នឹងហៅថាមនសិការនៅក្នុងបុណ្យក្នុងទានកុសលធនៈទានអញ្ចឹងណាហ្នឹងចប់7ហើយណាព្រោះ7ហ្នឹងវាមានឧបការៈច្រើនច្រើនអញ្ចឹងចឹងក្នុងគណៈដែលយើងធ្វើបុណ្យមួយមួយហ្នឹងវាមិនមែនមានចេតសិកតែប៉ុណ្ណឹងនេះអាត្មាលើកអំពីសព្វចិត្តមួយទេនៅមានសទ្ធាសតិហិរិអោតបៈអីយើងយល់សភាវៈមួយមួយទៅទៀតទៅយើងឃើញថាពេលដែលធ្វើហ្នឹងមានសទ្ធាផងជ្រះថ្លានឹងប្រសង់នឹងផងជឿកម្មផលជឿទៅលើកម្មនឹងផលរបស់កម្មជឿតសັດមានកម្មជារបស់ខ្លួនជឿការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងមកមានអ្នកបួសត្រួតត្រងទៅធម៌ពវិន័យអញ្ចឹងទៅសតិរលឹកដឹងណាអាលោភៈក៏មាននឹងអតោសៈក៏មានក្នុងនឹងតួបញ្ញាកើតឡើងទៀតនឹងការធ្វើនឹងចេះចាត់ចែងរៀបចំដោយល្អអីក៏មានហូរហែតាមនឹងទៀតណាអាត្មាលើកត្រឹមប៉ុណ្ណឹងដោយសារសំណួរយើងសួរប៉ុណ្ណឹងហ្នឹងហើយទី2ការអវិតកៈកើតជាមួយនឹងមហាកុសលនឹងនេះគឺនឹងឯត្រេះរិថាធ្វើយ៉ាងណាណោះរក្សាសិលឲ្យបានល្អជាងមុនត្រេះរិអញ្ចឹងណាញញឹមនឹងឯសួរខ្លួនឯងត្រេះរិខ្លួនឯងគិតខ្លួនឯងធ្វើម៉េចណោះនឹងបានរក្សាសិលអញ្ចឹងអគុយគិតមើលឃើញថាខ្លួនឯងនឹងខ្វះខាតត្រង់ណាត្រង់ណាអញ្ចឹងដាច់សិលភ្លាត់ដាច់នេះដាច់នោះអញ្ចឹងទៅគិតថាអញខំដោយបាយយ៉ាងណាទើបសិលអញនឹងមិនដាច់ចេះតែដាច់ផ្ដេសផ្ដាសនឹងក៏វិតកៈជាមួយមហាកុសលតែឬក៏ត្រេះរិះថាអូអញគួចាស់ទៅចេញបួសអត់ណាណាបាសអីគាត់ចង់បួសអញ្ចឹងទៅគិតថាចាស់ទៅគួរតែបួសឬចោលលោកពុនឬអត់ហ្នឹងហើយគិតក្នុងចិត្តយានេខមៈអីចឹងតែណាហើយញាតិញោមគិតថាចាស់តិចទៀតទៅគួរតែនៅវត្តឬអត់ណាដើម្បីប្រព្រឹត្តល្អអីចឹងតែដោយសេចក្តីត្រេះរិះទី3អតិមោក្ខៈដែលមិនកើតជាមួយវិជ្ជាកិច្ឆាព្រោះមានការសម្រេចចិត្តច្បាស់លាស់ទើបមិនអាចកើតជាមួយនឹងការសង្ស័យទី4តកតងនឹងចាំភ្លេចសំណួរនេះបើកមើលសំណួរតិចមើលនៅណាទេនេះអញ្ចឹងសំណួរហ្នឹងគឺពយល់ពីវិរិយៈប្រកបជាមួយតោសមូលចិត្តហ្នឹងហើយឧទាហរណ៍ដោយបុគ្គលម្នាក់ចងគំនុំបានចងគំនុំជាមួយនរណាម្នាក់ខំស្វែងរកឧបាយដើម្បីធ្វើបាបអ្នកនោះឲ្យវិនាសប្រយោជន៍អញ្ចឹងទៅខំណាគិតខំណាធ្វើម៉េចឲ្យគេវិនាសឲ្យហិនហោចឲ្យជួបតែទុកអីចឹងទៅកុំឲ្យអ្នកនឹងបានសេចក្តីសុខអីសោះរកឧបាយផ្សេងផ្សេងចឹងទៅទី5ឆន្ទៈដែលมันប្រកបជាមួយនឹងមោហៈមូលចិត្តព្រោះឆន្ទៈពេញចិត្តក្នុងអារម្មណ៍មុនធ្វើមុនការធ្វើហើយមានកម្លាំងដើរតួជាអធិបតីដែលត្រូវកើតក្នុងជីវ័នដែលមានហេតុផ្លេចពាក្យមួយហេតុ2ណែខ្ញុំពោលមិញសាធិបតិជីវ័នគឺក្តោបទាំងអស់ហើយពោលអញ្ចឹងក៏បាននឹងហេតុ2ហៅថាទ្វិហេតុកៈជីវ័នហេតុ3ហៅថាទេហេតុកៈជីវ័នប៉ុណ្ណឹងនឹង
nhìn nhiều mấy đấy toàn bán bên đây chẳng làm thái mấy năng sầm nồi từng ăn năng nhìn nhau ngắt chân này bên đây chẳng làm thái thế. ចំណាំតាក្នុងនេះមានសរុបឯងពីតន្ត្រីនាមតាកណាមចាស់គ្រូអីកណាដាក់តែនោះកណាថារក្សានៅចិត្តជាមហាកុសលជាធំអញ្ចឹងចាស់គ្រូហ្នឹងឯងត្រូវអត់ខោនេះទៅជាកណាកណាមចាស់គ្រូអរគុណញោមសេងខេងស៊ិនមិញសួរអត់បាននិយាយតោះជើញបងគុំកណាតមួយសំណួរចង់ទូលព្រះអង្គថាសំណួរទី1ខ្ញុំកណាតរស់នៅ10ឆ្នាំទៀតអត់ឃើញផងព្រះអង្គសំណួរហ្នឹងចូលលៀនបងស្រីខ្ញុំមកខ្ញុំសួរម្ចាស់គ្រូម្ចាស់គ្រូប្រហែលបន្តិចខ្ញុំធ្វើកើតខ្ញុំអត់ឆ្ងល់ខ្ញុំឆ្ងល់សំណួរហ្នឹងខ្លាំងតើបានជាមហាកុសលកើតតែ77ដួងចេះចេតសិក7ដួងចេះខ្ញុំក៏សួរម្ចាស់គ្រូម្ចាស់គ្រូប្រាប់បន្តិចមកខ្ញុំព្យាយាមធ្វើឲ្យតឹងដែរហ្នឹងអរគុណម្ចាស់គ្រូបានប្រាប់កណាបានខ្លះមកតែកណាធ្វើបានអរគុណម្ចាស់គ្រូបងសេរីបាសកាអ្នកមីងខេងស៊ីមអាចហៅម៉ាក់យាយបានគាត់មានចំណាយហៅបងអត្រាលឿនសូមចូលរួមប៉ុណ្ណឹងកណាអរគុណភាកច្រើនញោមធ្វើខុសស្ទើរតែទាំងអស់ហ្នឹងឯងខុសវាអ្វីដែលអាត្មាដាក់ហ្នឹងឃើញដូចច្រើនដូចថាញោមខ្លះក៏សេថាពញ្ញលសព្វចិត្តសាធារណៈប្រកបនឹងចិត្តទាំងអស់ណាខ្លះក៏ថាព្រោះតែវាកើតគ្រប់ចិត្តទាំងអស់ខណ្ឌចប់ណាហើយខ្លះដាក់មកថាម៉េចណាចូលពញ្ញលហ្នឹងព្រោះមានចិត្តក្នុងចិត្តគ្រប់ដួងខណ្ឌចប់ណាទៀតឯងមើលអានណាភាកច្រើនស្អីតែអញ្ចឹងតែកើតដោយសារវាកើតទូទៅចប់ឆ្នាំបាត់បានសោះអ្នកខ្លះទៅក៏ឧទាហរណ៍ជួបពុទ្ធបដិមាស្ដាប់សំឡេងធម៌ប្រគេនខណ្ឌលោករីករាយជ្រះថ្លាខណ្ឌចប់អត់ដឹងដូចវាអត់ពាក់ព័ន្ធជាមួយនឹងសព្វចិត្តសោះដឹងកន្លែងណាជាសព្វចិត្តអញ្ចឹងបានថាភាកច្រើនហ្នឹងស្ទើរតែទាំងអស់ដេកអត់មានឃើញប្រយោជន៍អីសោះកណាមលោកម្ចាស់គ្រូអោះជើញចុះកណាឧទាហរណ៍ទៀតអត់ឃើញលោកម្ចាស់គ្រូប្រាប់ចម្លើយកណាឧទាហរណ៍សរុបន័យបណ្ដោយទៀតលោកម្ចាស់គ្រូអត់ឃើញចម្លើយទេឆ្ងល់ដែរទៀតដោយសារលោកម្ចាស់គ្រូរៀបរាប់មួយមួយកណាចង់រៀបរាប់មួយមួយដែរទាំងបាច់ទេឧទាហរណ៍សាច់រឿងមកពេលអញ្ចឹងខុសឬត្រូវទៀតសំណួរកណា
mơ bao nhiêu ông tình mới ủa thì khó à, bàn tư bằng bình bốn nâu vọt ai sóc bàn chuộc khla xăm tờ bốn xăm tiền xăm ấy xăm nó cái xăm ấy nào đó xăm chung xăm nó lục xăm nó tư bằng bình bốn nâu vọt ai lục sóc bàn chuộc bàn chuối bạn khna chui khác này rồi khna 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 nông cao bằng bình bốn chỉ mùi lục xăm miền này thá xăm chỉ chật ai ca bằng bình bón chỉ sao phần nạ chỉ được sạch ắt châu thằng mày liền nè rồi sao phần nạ hay mình mới chắc tiết tiền cũng khnai nhớ tiền khnai chia chia tật sập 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 chết sa thiệt nào tiền châu nè mà chui hả sập sập khnai nhớ khnai khnai nâng chỉ được sạch chứ mùa ấy khnai khnai nâng hay sập chết sa thiệt nào tiền cái nào có ta mình khnai khnai đẹp à tê chỉ được sầm sạch ai nghi chả mơ con lụng chắc cái đâu cả nà mơ xăm xăm nua cả nà này cả đại nà chứ không biết ម្ចាស់គ្រូកណាចង់ឲ្យម្ចាស់គ្រូអានសំណួរចម្លើយកណាមើលពួកម្ចាស់គ្រូបានប្រហើមអញ្ចឹងកណាធ្វើម្ចាស់គ្រូលោកចាស់គ្រូកណាសូមឱកាសកន្លែងនេះកណាថាសំបានទៅបំពេញបុណ្យនៅវត្តរីឯសុខបានជួយខ្នះឆ្នៃក្នុងការបំពេញបុណ្យជាមួយសំអញ្ចឹងមានន័យថាសំដៅអសំជាចិត្តរីឯបំពេញបុណ្យជាសោភណៈចេតសិករីឯសុខជាអ្នកខ្នះឆ្នៃជាសព្វចិត្តសាធារណៈ7ទៀតអញ្ចឹងកណាគិតថាក្នុង7ហ្នឹងវាទៅខ្នះខ្នែងជាមួយនឹងសោភណៈទាំងអស់អញ្ចឹងណាកណាគិតថាត្រូវតទៅគុណចាស់បកស្រាយមកអត់ដឹងអត់យល់ដឹងខ្នះខ្នែងហ្នឹងយាសួរញោមមកខ្នះខ្នែងចេតសិកមួយណាក្នុងសព្វចិត្តសួរញោមដែរចេតសិកមួយកណាណាសរុបន័យទាំង7ហ្នឹងទៀនព្រោះអីតតើតមានអា7ហ្នឹងបានសព្វចិត្តកើតអញ្ចឹងទៀនកណាគិតអញ្ចឹងដោយសារកណាគិតថាទោះបីភាសាអញ្ចឹងមានការប៉ះខ្ទប់អីអញ្ចឹងហើយដល់ពេលវេទនាមានការសោយអារម្មណ៍នឹងចង់ទៅអីអញ្ចឹងទៅដល់ពេលសញ្ញាមានការចាំថាត្រូវធ្វើអីទៅបំពេញបុណ្យអីអញ្ចឹងទៅហើយដល់ពេលនឹងមិនដល់ចេតនាណាចេតនាតាំងចិត្តទៅធ្វើអញ្ចឹងណាទៀនកណាគិតអញ្ចឹងហើយដល់ពេលអញ្ចឹងសរុបទៅដូចថាហើយបើជីវិតមន្ត្រីហ្នឹងគឺការរួបរวมសហជាតិធម៌ទាំងអស់អូហើយរក្សាសហជាតិធម៌ទាំងអស់ហ្នឹងបានន័យថាកណាថានាំធម៌ទាំងអស់ហ្នឹងទៅអីចឹងណាហើយដល់ពេលមនសការៈតាំងគោលដៅថាទៅធ្វើបំពេញបុណ្យអីចឹងទៅកណាសរុបន័យទាំងអស់ហ្នឹងកណាគិតថាអ្នកជួយខ្នះខ្នែងទាំងអស់ហ្នឹងបដោយទៅដាក់ខ្នះខ្នែងចឹងណាទៀតព្រោះអីនឹកឃើញហ្នឹងមកសរុបន័យបដោយកុំវាក់រៀបរាប់មួយមួយចឹងណាទៀតដល់ពេលចឹងអើចឹងលោកចាស់គ្រូសំនួនចាស់គ្រូទី1ហ្នឹងគណៈអានហើយអត់យល់ដែរដឹងថាត្រូវតែដល់ពេលចម្លើយចាស់គ្រូចេះមកបានយល់អូយ៉ាងសោះចឹងសោះហើយដល់ពេលរៀបរាប់មួយមួយចឹងគណៈគិតថាសរុបទាំងអស់ចឹងលោកចាស់គ្រូថាខុសទៀតដល់ទៀតចាស់គ្រូគណៈញ៉ៃចាប់ស្នូអត់ចេះរាយរាប់មួយមួយដឹងតែយល់ទេអត់ចេះរាយកណ្ដោលបាបងចាំខ្ញុំអានសំណួរខ្ញុំឲ្យស្ដាប់ហ្នឹងម្ចាស់គ្រូពន្យល់ទៅខ្ញុំយល់ហ្នឹងខ្ញុំដាក់អញ្ចែសំណួរទី1ហ្នឹងសព្វចិត្តសាធារណៈ7ដួងកើតជាមួយនឹងមហាកុសលមានភាសាមានវេទនាសញ្ញាចេតនាឯកកតាជីវតិន្ទ្រីមនសិការៈអញ្ចឹងទៅដល់ដូចថាយើងរៀបរាប់លក្ខណៈឃើញរូបប៉ះទុកនឹងចក្ខុវិញ្ញាណជាភាសា
ឃើញព្រះភិក្ខុសង្ឃជាសុខវេទនាចំណាំនិមន្តមកបិណ្ឌបាតរាល់ថ្ងៃជាសញ្ញាដល់ពេលកុសលកម្មដែលយើងកើតឡើងនោះវាជាចេតនាដាក់ចិត្តចង់យកការធ្វើមហាកុសលជាអេកកតាហើយកោសម្រេចបំណងសម្រេចបំណងជាការបំពេញទានប្រព្រឹត្តទៅរក្សានៅចិត្តជាកុសលជាធំជាជីវតន្ត្រីការដែលបានបំពេញទានរួចរាល់ហើយអារម្មណ៍ពោត្រេកអរទទួលយកនៅមហាកុសលនោះដោយព្រមជាមនសិការៈអញ្ចឹងបងនឹងថ្ងៃដែលបានដោយសារបានសំណួរពីចម្លើយលោកម្ចាស់គ្រូយើងរៀបរាប់បានអញ្ចឹងតែដល់ពេលខ្ញុំរៀបរាប់សរុបន័យតើខុសត្រូវអញ្ចឹងចង់សួរលោកម្ចាស់គ្រូតើខុសត្រូវអត់កណាសរុបន័យយោហ្មងតែអត្តន័យដូចកណារៀបរាប់ថាភាសាមានន័យបែបណាបែបណាដោយលោកម្ចាស់គ្រូរៀបរាប់អញ្ចឹងតែកណាសរុបន័យបែបហ្នឹងទាំងអស់ហ្មងតើអត្តន័យហ្នឹងត្រូវអត់ទៀតព្រោះអីអ្នកខ្នះខ្នែងកណាគិតថាសព្វចិត្តសាធារណៈ7ហ្នឹងហ្មងបាទអត់អីទេខ្ញុំត្រូវហើយប៉ុន្តែអាត្មាវាអត់យល់បំណងរបស់ខ្ញុំទៅសេទេអត់មានប្រចិត្តវិជ្ជាមើលតែខ្ញុំអត់ឆ្លុះទេអូប៉ុន្តែកណាចង់រៀបរាប់អានៃមួយមួយហ្នឹងដែរតែនឹកឃើញយូរៀបរាប់យូមួយមួយតួមួយតួអញ្ចឹងយូអញ្ចឹងកណាក៏សរុបន័យអញ្ចឹងតែចង់ឲ្យលោកម្ចាស់គ្រូថាសរុបន័យក្នុងអត្តន័យទាំង7ហ្នឹងខ្នះខ្នែងហ្នឹងខ្នះខ្នែងនឹងក្នុងបុណ្យកុសលហ្នឹងត្រូវអត់អា7ហ្នឹងអញ្ចឹងខ្ញុំឧទាហរណ៍មិញយល់ត្រូវហើយអត់អីកណាអរគុណទៀនព្រោះអីឮលោកម្ចាស់គ្រូអីរៀបរាប់មួយមួយអត់បានរៀបរាប់អរគុណទៀនខ្ញុំសុធិរតមានអីខ្ញុំណាមិនជួយជុំដំណើរមកចាទៀនខ្ញុំកណាដល់ព្រះលោកម្ចាស់សំដីតាមទៀនខ្ញុំកណាឈ្មោះពួកខ្ញុំកណាអត់បានរៀបរាប់អញ្ចឹងខ្ញុំកណានិយាយគឺនៅក្នុងមហាវិសាលនោះខ្ញុំម្ចាស់ខ្ញុំចង់កណាខ្ញុំកណាចង់ដឹងថាការចម្លើយរបស់ខ្ញុំកណានេះមាននៅក្បែរនៃរបស់ម្ចាស់ទៅទៀតខ្ញុំវាមើលរបស់ខ្ញុំទៅខ្ញុំពពយល់រឿងហិរិរឿងសទ្ធារឿងអីនោះទៅវិញច្រើនអញ្ចឹងចេតសិកដែលក្នុងសัพพចិត្តហ្នឹងដូចជាអត់សូវផ្ដោតអញ្ចឹងចម្លើយរបស់ខ្ញុំគឺផ្ដោតទៅលើខ្ញុំលើកអំពីសទ្ធាសតិហិរិអត្តបៈអីណានៃច្រើនទៀតអញ្ចឹងអាសัพพចិត្តហ្នឹងវាដូចជាអត់សូវឃើញខ្ញុំរាប់ទៅដល់ចេតសិក38អីណានោះអញ្ចឹងហ៎អញ្ចឹងយើងយកពិចារណាខ្លួនឯងទៅអរគុណអរគុណទៀតហ្នឹងហើយតាអញ្ចឹងអត់អីទេញាតិញោមគាត់ថាពេលខ្លះញោមអត់យល់បំណងសំណួរក៏អាចថាបានតែធ្វើឲ្យសរសេរទៅវាសេរសួរចឹងតើអីដែលញោមស្រីមុំអីចឹងក៏អត់យល់ក៏អត់យល់នឹងសេរថាម៉េចចឹងក៏សួរទៅអាត្មាឲ្យន័យទៅគាត់អាចរៀបរាប់បានក៏រៀបរាប់ស្តៀងនឹងអាត្មាទៅសេរនឹងដែរហ្នឹងបាទហើយមុននឹងចូលមេរៀនប្រកាសតកតងរឿងសភៅបន្តិចមុននឹងចូលមេរៀនហើយក៏សូមធ្វើការសម្រេចចិត្ត
ពីញាតិញោមដែរតើតងទៅនឹងសភៅដែលថ្មប្រកាសក្នុងការបោះពុំហ្នឹងគឺវាលើសចំនួនខ្លះនៅសល់ប្រាក់ខ្លះតើបងថាបោះ1000ទេកម្រងតែ2គឺ1000ឬក៏1500ក្បាលតាមចំនួនដែលបានគ្រោងទុកក៏មានអ្នកញោមចូលទៅក៏លើសចំនួនហើយខ្លះក៏គាត់ចូលហើយប៉ុន្តែគាត់ក្រផ្ញើមកអីចឹងទៅអញ្ចឹងប្រាក់ហ្នឹងក៏នៅសល់ខ្លះដែលអាត្មាបោះបានរហូតដល់1500អញ្ចឹងអស់ប្រាក់ហ្នឹងអស់មកប៉ុ2665ដុល្លារហើយប្រាក់ដែលញាតិញោមចូលហ្នឹងបាន3000ជាងតិច ហើយប្រាក់ស្របទាំងខ្មែរទាំងអីហ្នឹងខ្មែរក៏ជាង1,000,000ដែរអញ្ចឹងប្រាក់ដែលនៅសល់ដោយសារអាត្មាក៏មិនបានបែងចែកខ្លះដោយសារមានប្រាក់ញាតិញោមខ្លះក៏គាត់ចូលសភៅហើយការគាត់ផ្ញើ20រៀលអញ្ចឹងគាត់ចូល10រៀលប្រហែលណាបច្ច័យ4អីខ្លះហ្នឹងដែរនៅក្នុងហ្នឹងខ្លះក៏5រៀលខ្លះក៏10រៀលខ្លះក៏20រៀលអីក៏មានខ្លះអាត្មាគាត់ថាប្រាក់ទាំងអស់ហ្នឹងគាត់ថាมันបានបែងចែកអីទេថាបើខ្វះអាត្មាក៏សរុបចូលជាសភៅទាំងអស់អីចឹងទៅតែឥឡូវហ្នឹងវាអត់ខ្វះអីទេវាគ្រប់ហើយនៅសល់ទៀតអញ្ចឹងអាត្មាគិតថាអត់ចង់ទុកប្រាក់ហ្នឹងទេព្រោះមួយឆ្នាំអាត្មាបោះម្ដងហើយអាត្មាចង់ចែកជាពីរមួយផ្នែកតូចគឺជួយតែញោមបព្វការគាត់កម្រោងនឹងបោះបីឆែកទី1របស់អាត្មាហ្នឹងគាត់ចង់ធ្វើទៅតាមស្លាយដែលអាត្មារៀបរៀងពីមុនហ្នឹងគាត់មានកម្រោងអាត្មានឹងជួយទៅគាត់ដកប្រាក់ហ្នឹងទៅជួយទៅគាត់200ហើយនៅសល់ប្រមាណវិសាកម្រោងអាត្មាត្រូវទៅរត់ឯកសារត្រូវចូលកម្រោងទៅស្រុកក្រៅឆ្នាំក្រោយនេះជាប់ឬធ្លាក់មិនដឹងតែជាប់ក៏ទូតយកប៉ុណ្ណឹងធ្លាក់រត់ការម្ដងវាធ្លាក់ម្ដងហ្នឹងតែចង់ដាក់ម្ដងទៀតអញ្ចឹងຕົកចំណាយទៅលើឯកសារនិងការចូលទូតផ្សេងផ្សេងហើយបើសិនជាលើសខ្វះអីយ៉ាងណាអាត្មាសូមស្ដាយទៅលើការប្រើប្រាស់ណាញាតិញោមតើបានដែរទេកណាបានបានកូនចាស់បានណាបានកូនចាស់ស្អីអង្គចាស់ចាត់ចាញ់តែអញ្ចឹងចាស់ចាត់ចាញ់កូនចាស់ត្រូវកូនចាស់ចាញ់តាមនោះចាចាំឲ្យកាភិបៀនទៀតចាំតែចាំនឹងថាទៀនចាបងប្អូនចាត់ប្រើប្រាស់ចាំទៀនចាហើយបើការខ្វះអបើការខ្វះហើយទៅដាក់ពាក្យទៀតកណាខ្វះប្រាប់កណាទៀនកណាឧបត្ថម្ភថែមទៀតទៀតអរគុណទៀនកណាទៀនហ្នឹងហើយចឹងដោយសារជាសទ្ធារបស់ញាតិញោមចឹងអាត្មាមិនអាចសម្រេចដោយខ្លួនឯងទេគឺត្រូវការសុខយោបល់ពីញាតិញោមដែរហើយបើញោមថាមិនឯកភាពសំដកយកប្រាក់វិញក៏ជូនញោមវិញអត់អីហ្នឹងហើយចឹងចាស់គ្រូដកអីមានតែថាម្ចាស់គ្រូខ្វះខាតមានប្រកេនថែមថាប្រកេនដាច់អីលោកម្ចាស់មានតែប្រកេនថែមទៀតឬដកមកវិញអត់ដកទេធឹងដកអត់មានទេព្រះអង្គ
តោតាលោកនេអះង្គបើប្រើខុប្រយាសទេដៃទៅកូនយើងដៃខុជ្សរមះកម្ថចាស់ាទៀតដោយដោយសារចេះបងបងអ៊ំអ៊ំចេះណាដោយសារម្ចាស់គ្រូយើងប្រគេនម្ចាស់គ្រូជាធ្វើជាសិភៅជាអីអញ្ចឹងណាអញ្ចឹងម្ចាស់គ្រូខ្លាចខុសនឹងវិន័យអញ្ចឹងណាបងបងអញ្ចឹងបានម្ចាស់គ្រូប្រាប់មកអញ្ចឹងអញ្ចឹងមានតែមានតចែាចាពួកយើងនឹងទៅវរណាទៅវិញថាម្ចាស់គ្រូការដោយប្រការណាក៏ប្រើប្រាស់តាមតម្រូវការម្ចាស់គ្រូអរចាគុណសូមគ្រូប្រើប្រាស់តាមតម្រូវការចាស់សាលយ៉ាងណាពុទ្ធនាបវរណាប្រគេនចាសាធុនឹងឯងចឹងអឺខ្មែរមានសេរីភាពក្នុងការចាត់ចែងហើយអត់អីចឹងបន្តមេរៀនទៅទៀតហើយក៏ញាតិញោមខ្លះក៏ចូលក្រៅថ្នាក់អីសង្ឃឹមថានឹងបានស្ដាប់តាម YouTube ពួកខ្លះក៏ចូលតាមរយៈ YouTube ស្ដាប់មេរៀនដែរខ្លះក៏តាម Live អញ្ចឹងទៅអញ្ចឹងក៏ជម្រាបជូនញាតិញោមដែលបានឃើញវីដេអូនេះអាសង្ឃឹមថាញាតិញោមមិនចំទាស់អីចាស់ណាហើយសៀវភៅហ្នឹងក៏គេដឹកមកដល់យប់នេះម៉ោង9យប់អញ្ចឹងអាសម្រាប់សៀវភៅហ្នឹងញាតិញោមដែលនៅភ្នំពេញអាចចង់បានតេតងទៅញោមស្មារតីដាក់3នាក់បងមាសតារាឧបាសិកាមេងឡានិងឧបាសិកាយិនកំឈៀងនេះគាត់ទទួលក្នុងសៀវភៅហ្នឹងហើយនៅតាមខេត្តអីញាតិញោមក៏អាចតេតងទៅកាន់ពួកគាត់ដើម្បីឲ្យគាត់ជួយចាត់ចែងផ្ញើទៅក៏បានហើយឡាយសៀវភៅនៅនេះអាត្មាចែកនៅប្រជុំបិណ្ឌខ្លះហើយនឹងសាលអាចនឹងប្រកាសចែកទៅតាមខេត្តហើយនឹងចែកនៅថ្ងៃកឋិននៅវត្តនេរ័តហ្នឹងសាលម៉ានក៏ចែកនៅថ្ងៃកឋិនបង្ហាយទៅអញ្ចឹងប៉ុណ្ណឹងណាជម្រាបជូនញាតិញោមសៀវភៅប៉ុណ្ណឹងតោះឥឡូវបន្តមេរៀនទៅមុខមេរៀនកាលពីសប្តាហ៍មុនមកដល់ត្រឹមហ្នឹងឯងញោមណែចាំអក្សរចិត្តសឹកមិនតាន់បានបយលណាអញ្ចឹងយើងបន្តទៅគឺសិក្សាពីអក្សរចិត្តសឹក14តាំងអំពីន័យទី8រហូតដល់ន័យទី12ហ្នឹងហើយអញ្ចឹងនៅក្នុងហ្នឹងគឺលោកចែកមោចៈតុកៈ4ប្រកបជាមួយនឹងអកុសល12លោទិកៈ3ប្រកបជាមួយនឹងលោភៈមូលចិត្ត8ទោចៈតុកៈ4ប្រកបជាមួយនឹងទោសៈមូលចិត្ត2ថេរតុកៈ2ប្រកបជាមួយនឹងអកុសលសសង្ខារិត5វិជិកិច្ឆាប្រកបជាមួយវិជិកិច្ឆាសម្បយុទ្ធចិត្ត1ចឹងនៅក្នុងហ្នឹងគឺញាតិញោមយើងសិក្សានៅក្នុងអក្សរចិត្តសិក14ហ្នឹងលោកចែកទាំងអស់
នៃមានប៉ុណ្ណឹងយើងមើលតែចំណុចរួមប៉ុណ្ណេះក៏ញាតិញោមអាចយល់បានមោចតុកៈ4ក្នុងអកុសល12លោតិកៈ3ក្នុងលោភៈតោចតុកៈនិងតោសៈថេរកៈក្នុងអកុសលសសង្ខាវិចារវិជិកិច្ឆាក្នុងវិជិកិច្ឆាមើលតែប៉ុណ្ណេះក៏ញាតិញោមអាចយល់នៃរួមនៅក្នុងអកុសលចេតសិកដែលប្រកបនៅក្នុងអកុសលចិត្តដែរឥឡូវថ្មឧទាហរណ៍សួរក្នុងហ្នឹងញាតិញោមសាកឆ្លើយឡើងមើលមុននឹងពយលមួយមួយនេះដូចតមុខទៀតអត់មានអីពយលផងពយលតមុខទៀតចូលសោបនៈតែម្ដងហ្នឹងយើងមើលដូចជាមោចតកៈ4មោចតកៈ4នេះវាកើតជាមួយនឹងអកុសលចិត្តទាំង12តែម្ដងលោភៈក៏មានទោសៈក៏មានមោហៈក៏មានហើយលោតិកៈ3នេះក៏វាកើតបានតែជាមួយនឹងលោភៈមូលចិត្តដែរតោចតុកៈក៏តោសៈដែរឥឡូវថ្មឧទាហរណ៍សួរញាតិញោមមកសំណួរសួរខ្លះខ្លះតែមិនមែនសំណួរសួរថាសួរថាលោភៈអមោចតុកៈអត់ទោលោភៈមូលចិត្តមួយដួងណាលោភៈមូលចិត្តមួយដួងណាឧទាហរណ៍ថាដួងទី1ចាស់មានអកុសលចេតសិកប្រមាណដែលកើតជាមួយលោភៈមូលចិត្តដួងទី1ញោមអាចឆ្លើយចេះញោមស្រីមុំណាបិទមីញូតមិញតាដាទេតម្ចាស់គ្រូសួរសំណួរសាស្ត្រថ្មីម្ចាស់គ្រូសើលោភៈមូលចិត្តដួងទី1មានអកុសលចេតសិកប្រមាណការរួមជាមួយលោភៈមូលចិត្តដួងទី1អកុសលកើតជាមួយចេតសិកកើតជាមួយមានដូចជាមោគចៈ4មោគចៈ4លោតិកៈ3មាន19ទៀតហើយនឹងនិយមចាស់គ្រូជាមួយកណារៀបរាប់សិនសួរតែអកុសលចិត្ត14ណាកំរាប់អញ្ញសមានាមាន5មិនបងអានឹងដូចជា19ដួងបងតើដួងមាន19ប៉ុន្តែយើងមានមោចតកៈ4លោតកៈ2អត់មាន6មានតែមោចតកៈ4ហើយនឹងលោតកៈ2ដកតិដ្ឋិទៀតចាមោអឺដកតិដ្ឋិសិនហើយវាមានអ្នកច្រឡំអត់ញោមនឹងមានអ្នកមួយអត់តិដ្ឋិហើយនឹងអាសនៈអាសនៈអញ្ញសមាណា3ទៀតអញ្ញសមាណា13ម្ចាស់គ្រូនិយាយតាំងពីអញ្ញសមាណាមកម្ចាស់គ្រូអានទេអានយាយអញ្ញសម្ចាស់គ្រូសួរតាមោចតកៈ4ទេអញ្ចឹងបានន័យថាបានតែ7ទេគឺមោចៈ4ហើយនឹងលោតកៈ3នៅក្នុងលោកម្ចាស់សួរតាមកមុខទេឆ្លើយខ້ອຍស្ដាប់សំណួរម្ដងទៀតស្ដាប់សំណួរសិនបានទៀតមើលញោមលោកម្ចាស់សួរតាមកដួងទេក្នុងមោចតកៈ4ហ្នឹងឆ្លើយតាមកមោចតកៈ4មុខបានហើយឆ្លើយឥឡូវឈប់ឈប់
ឥឡូវឈប់ញ៉ឹហងូមអត់សិនមើលឈប់អាត្មាសួរម្ដងទៀតកណាលោភៈមូលចិត្តដួងទី1មានអកុសលចេតសិកទាំង14នឹងប្រកបបានប៉ុន្មានចេតសិកមាន7ទៀនមាន7ម្ចាស់គ្រូគឺមោចតុកៈ4ហើយនឹងលោនឹងលោតិកៈ3 7ម្ចាស់គ្រូលោតិកៈ3កណាឆ្លើយតែ6ម្ចាស់មានតែ6ប្រភេទទេមោចតុកៈ4លោតិកៈ2វាមានអ្នកចាញ់ដកខ្លួនឯងខ្លួនឯងមួយចាញ់វាមានអ្នកចាញ់6ណាចឹងចម្លើយចម្លើយតាមាន6ចឹងសាវាមួយមួយចាវាអីវាមានះអត់ទេអត់ទេវានេះតាលោកវាមានះខ្ញុំចាវាមានះមេវានះលោកមិនចាគ្រូវាលោកលោកអត់ត្រូវឲ្យវាមានះតែឲ្យលោកវាមានះតាវាមានះមួយចឹង6ទៀតត្រូវហើយទៀតណាមាន6កណាអាប់សំណួរឲ្យតតណាខ្ញុំឆ្លើយប្រាប់ប្រាវខុសម្ចាស់គ្រូសួរអកុសលចិត្តសឹកម្ចាស់លោកម្ចាស់សួរថាមានចិត្តសឹកប្រកបជាមួយនឹងប្រមាណនោះកណាមិនឆ្លើយថាមោចតុកៈត្រូវហើយមោចតុកៈ4ហើយនឹងលោតិកៈ2នឹងលោកកណាលោភៈ2ដកមីនះណែក៏សួរបន្តតើលោភៈដួងទី4មានអកុសលចេតសិកបកប្រមាណលោភៈដួងទី4មាន6ដែរលោកម្ចាស់វាទិដ្ឋិលោកម្ចាស់បងទី4មិនមែន6តែបងអត់ត្រូវឲ្យ6មែនមែន6ទេបងមោចតកៈ4លោតិកៈ2វៀងតថេហើយថេណមធៈបងមាន8ថៃតកៈ2ទៀតបងនេះមាន8កូនចាស់មាន8មាន8អើញញោម8ដែរអត់ឯកភាពអត់8ត្រូវ8ទៀតចាំ8កូនចាស់8ត្រូវទៀនមានមោចតុកៈ4លោតិកៈ2វាតថេហើយតុកៈ2មាន8ណាតទៀតអឺតោចាស់គ្រូខ្ញុំអត់យល់ចាស់គ្រូត្រង់ថាកន្លែងលោតិកៈ3ហ្នឹងវាមានលោភៈនៅក្នុងនឹងអញ្ចឹងយើងត្រូវវាខ្លួនឯងមួយចាញ់ឯម្ចាស់គ្រូព្រោះអីយើងអត់មានឆ្លើយទៅមានអ្នកអីផ្សេងទេនៅក្នុងតែនេះនឹងតាមចាស់ឲ្យចាស់គ្រូតែ12ហ្នឹងតែនេះដល់ដំណី12ហ្នឹងឯម្ចាស់គ្រូតែប៉ុណ្្នឹងតែវាចាក់4លោតកៈ3មុនតបងម្ចាស់គ្រូហើយទៅយើងមិនវាខ្លួនយើងចាញ់លោភៈអោម្ចាស់គ្រូទៅវាខ្លួនយើងហ្មងបើលោភៈមូលចិត្តអចាបើពួកអីលោភៈវាដើរតួហើយបងវាដើរតួហើយយើងមិនចេះញ៉ឹងបងបងខ្ញុំសុំឱកាសមួយបងកូនចាស់ខ្ញុំតតិឲ្យនឹងមិនេះអត់ប្រកបជាមួយគ្នាទេបង
តថាវិញយល់យល់ត្រូវថ្ងៃហ្នឹងມັນប្រកបជាមួយគ្នាទេចាចាខ្ញុំយល់ហើយហ្នឹងហើយខ្ញុំគិតដល់ឃើញថាសតិជាមួយនឹងមានះវាអត់ប្រកបជាមួយគ្នាទេប៉ុន្តែដូចជាដល់ក្នុងហ្នឹងវាលោលោកភ័ក្រយើងចេញមួយដែរបងឯងនោះមានជួយគិតគ្នាមើលចេះខ្ញុំឥឡូវអត់វាទេបងបាក់គិតអីទេគេសួរពីលោភៈមូលចិត្តមានសួរលោលៃវាខ្លួនឯងលោត្រាតែសួរចេតសឹកនិងចេតសឹកអាហ្នឹងបានដកខ្លួនឯងនេះមានសួរចេតសឹកបកមកចេតសឹកណាសួរចិត្តមានចេតសឹកបើសិនចាស់គ្រូសួរថាឌួងទី1ប្រកបមានចេតសឹកប្រមាណទៅមានអឺអញ្ញសមានណាចេតសឹកញ៉ាំតរអញ្ញាយល់ដល់ពេលនេះកណ្ណាអត់យល់តាឥឡូវតាទៀតមកវិញឆ្ងាយសួរតោសៈម្ដងតោសៈឌួងទី2មានចិត្តសឹកប្រកបមានអកុសលចិត្តសឹក10គុណម្ចាស់មាន10ចិត្តសឹកគុណម្ចាស់10ត្រូវអមចាស់គ្រប់10ចិត្តសឹកអីខ្លះមកញោមឡាលិនជួយឆ្លើយញោមឡាលិនកណាគុណម្ចាស់មានមោចតកៈ4តោចតកៈ4និងថៃតកៈ2គុណម្ចាស់ត្រូវហ្នឹងហើយចាបងត្រូវមាន10អត់មានថៃតុកៈឯណាមានតែមោចតុកៈហើយនឹងនេះតាតោចតុកៈហើយនឹងថៃតុកៈពេថៃតុកៈពេតុកៈឌួងទី2គឺសៈសង្ខារិកៈបងដល់ពេសៈហ្នឹងមាន10ត្រូវហើយអញ្ចឹងមោចតុកៈ4តោចតុកៈ4និងថៃតុកៈពីដោយសារវាជាស័កសង្ខាខារឹកហ្នឹងហើយយ៉ាងតនេះអឺសួរវិជិកិច្ឆាមោហមូលចិត្តវិជិកិច្ឆាសម្បយុត្តមួយដួងមានចិត្តសឹកអកុសលចិត្តសឹកប្រមាណមកញោមលើកដៃញោមថោងចន្ទៀតម្ដងណាមានគណៈគុណម្ចាស់មាន5តោចតកៈ4និងវិជ័យកិឆា1លោកគុណម្ចាស់ត្រូវមានតោចតកៈអីមោចតកៈមោចតកៈ4ហើយនិងវិជ័យកិឆា1ហ្នឹងហើយត្រូវហើយមោចតកៈ4មោចតកៈហើយនឹងវិជ្ជាកិច្ឆាបសួរមោហមូលចិត្តឌួងទី2ឧទច្ចសម្បយុត្តមួយឌួងមានអកុសលចិត្តសឹកប្រកបប្រមាណឧទច្ចមាន4មាន4ម្ចាស់ក្រុងអីគេគឺមោចកកៈ4ម្ចាស់ក្រុងឧទច្ចកណាយកចំណុចម្ចាស់ក្រុងមិញកណាអត់យកសំណួរឥឡូវកណាញោមបានយល់បញ្ញាប់តែឆ្លើយលឿនពេក
កម្មតុងចាស់គ្រូកណាខុសតោះអញ្ចឹងគឺប៉ុណ្ណឹងយល់បានទេញាតិញោមណាញោមផ្សេងផ្សេងទៀតអ្នកអត់ឆ្លើយនឹងយល់បានអត់យល់បានយល់បានលោកចាស់ខ្លាចតែបានពុតលោកចាស់យល់បានលោកចាស់កណាយល់ចាស់គ្រូឥឡូវយល់អំពីរបៀបរាប់ហើយអាត្មាយល់អំពីរបៀបប្រកបបន្តិចនៅក្នុងរបៀបនៃការប្រកបនេះយើងមើលឧទាហរណ៍ពីសភាវៈវិញណាចំនួនហ្នឹងគឺយើងចេះប្រកបចេះរាប់ចេះអីហើយប៉ិនសភាវៈដែលប្រកបជាមួយវិញហ្នឹងក៏ត្រូវសំណួរសួរក្នុង homework អាចនឹងសួរឲ្យញោមបញ្យល់ដែរហើយញោមបញ្យល់អញ្ចឹងទៅព្រោះជាងកាលញាតិញោមអត់យល់ពីបំណងរបស់អាត្មាសួរក៏ពិបាកដែរឧទាហរណ៍នៅក្នុងហ្នឹងឧទាហរណ៍បើសិនជាអាត្មាសួរថាតើចូលបញ្យលមោចតកៈ4ប្រកបជាមួយនឹងលោភៈមូលចិត្តអញ្ចឹងក្នុងហ្នឹងអាត្មាសួរនឹងលោកមូលោភៈមូលចិត្ត8អញ្ចឹងញោមអាចដកដួងណាមួយមកនិយាយហើយបញ្យលមួយមួយមកឧទាហរណ៍ក្នុងមោចតកៈ4យើងមានមោហៈណាណាយើងលើកពីមោហៈគឺអវិជ្ជាគឺការវង្វេងគឺការមិនដឹងសភាវៈតាមសេចក្តីពិតអញ្ចឹងពេលដែលកើតជាមួយនឹងលោភៈឧទាហរណ៍ថាលោភៈដួងទី1សោមនស្សសហកតាំងតថេកតសម្បយុត្តាំងអសង្ខារិកាំងលោភៈមូលចិត្តតាំងក៏បានឬក៏ត្រឹមអសង្ខារិកាំងអញ្ចឹងនៅក្នុងហ្នឹងលោភៈមូលចិត្តហ្នឹងដែលកើតឡើងក្នុងដួងទី1ហ្នឹងវាមានមោហៈនៅក្នុងហ្នឹងអវិជ្ជាវង្វេងមិនដឹងសភាវៈធម៌តាមសេចក្តីពិតក៏ជាប់ជំពាក់ក្នុងអារម្មណ៍ហ្នឹងឧទាហរណ៍ឃើញផ្កាស្អាតស្រស់ក៏នៅឃើញហើយចង់ទៅថតរូបភ្លាមវង្វេងជាប់ជាមួយនឹងផ្កាហ្នឹងចឹងតែឧទាហរណ៍ណាអញ្ចឹងក្នុងគណៈពេលហ្នឹងគឺចិត្តជាប់ជាមួយនឹងផ្កាកុលាបឬក៏ផ្កាឈូកអីចឹងតែអ្នកចិត្តនឹងជាប់វង្វេងអត់ឃើញសភាវៈតាមសេចក្តីពិតហ្នឹងហើយនឹងអវិជ្ជាកើតឡើងហ្នឹងហើយញ៉ែយើងអាចលើក្រៅពីនឹងផ្សេងជាងនឹងតទៅទៀតក៏បានដែរអាត្មាក៏នៅឧទាហរណ៍ប៉ុណ្ណឹងយើងជាប់ហ្នឹងវង្វេងហើយអីទៀតអហេរិកៈហ្នឹងហើយពេលដែលវង្វេងហ្នឹងក៏ជាតួបាបដែរអត់មានគិតថាហ្នឹងជាបាបជាអីទេក៏បន្តការជាប់ដោយការមិនដឹងថានឹងវាជាបាបទៅអត់ខ្មាស់ហ្នឹងហើយហើយមួយទៀតអនោតបៈអតស្លុតចំពោះបាបថាអាហ្នឹងក៏ជាបាបដែរអត់មានការតស្លុតថាសំបីតែប៉ុណ្ណឹងក៏ជាតួនៃអកុសលដែរទេជាទោសដែរទេអត់ឃើញហើយមួយទៀតអតិចៈរវើរវាយកំពុងតែអណ្ដែតអណ្ដូងជាមួយនឹងទិដ្ឋភាពស្រស់ត្រកាលនោះឯងណាមិនស្ដាប់ទៅដូចជារាក់យើងនិយាយឲ្យធ្ងន់ជាងនេះទៅធ្វើកម្មបត្តិចុះហ្នឹងឯងឧទាហរណ៍
លោភៈនាំឲ្យដាច់អកុសលកម្មបាត់ក្នុងអភិជាសម្លឹងរំពេចង់បានរបស់គេហ្នឹងឧទាហរណ៍ថាមកវត្តខែភ្ជុំបិណ្ឌឃើញស្បែកជើងគេស្អាតជាងរបស់ខ្លួនសម្លឹងតែគិតទៅវិញអញនឹងដូរស្បែកជើងអញយកស្បែកជើងគេពាក់តាន់យោណាក៏ចូលទៅសម្លឹងទុកមុនលោភៈចង់បានឃើញស្បែកជើងគេស្អាតម្លាយរាប់រយរាប់ពាន់អីចឹងទៅឧទាហរណ៍អញ្ចឹងចិត្តហ្នឹងក៏ចង់បានស្បែកជើងគេហ្នឹងជាលោភៈអវិជ្ជាមិនឃើញទោសនៃអកុសលកម្មបាត់ថាមានទោសយ៉ាងណាយ៉ាងណាទេព្រោះងងព្រោះវង្វេងខ្លួនឯងហើយអហេរិកៈអត់ខ្លាចបាបទេអណត្តអតបៈអតៈស្លុតថានឹងវាជាទោសគួរខ្លាចដោយលោកភ្លើងទេហ្នឹងហើយអហេរិកៈហ្នឹងគឺថាអត់ខ្មាស់ដូចជាថានឹងបាបហ្នឹងដូចលិមួកអញ្ចឹងនៅចាប់កាន់ហ្នឹងណែកាន់លិមួកហ្នឹងហើយអណត្តបៈហ្នឹងដូចជាមមេចមិនខ្លាចភ្លើងអតៈស្លុតថានឹងតើបាយភូមិគួរខ្លាចគួរតក់ស្លុតអត់មានហើយឧតចៈរវើរវាយថាបពៈទៅវានឹងស្អាតចេះចោះដែលដងថានឹងវាលយអីចឹងទៅហ្នឹងហើយហ្នឹងក៏ទៅលួចគេទៅណាមោចតកៈប្រកបជាមួយហ្នឹងហើយហ្នឹងក្នុងលោភៈមូលចិត្តដួងទី1ក្នុងដួងទី1ហ្នឹងលោតិកៈ3សភាវៈបោលោតិកៈឧទាហរណ៍ដួងទី1នោះវាមាន2ដួងមាន2ចេតសិកគឺលោភៈចេតសិកនិងទិដ្ឋិចេតសិកព្រោះវាជាទិដ្ឋិកតសម្បយុត្តអញ្ចឹងក្នុងពេលហ្នឹងគឺចិត្តហ្នឹងឯងជាប់ជំពាក់ក្នុងស្បែកជើងហ្នឹងឯងណាលោភៈហ្នឹងវាជាប់នៅហ្នឹងឯងស្បែកជើងគេសោះហ្នឹងណាចង់លួចរបស់គេហ្នឹងហ្នឹងឯងទិដ្ឋិប្រកាន់មកគិតថាអញនឹងបានរបស់ហ្នឹងនឹងបានមកជារបស់អញដោយសកាយតតិសម្គាល់ថាស្បែកជើងនឹងជាស្បែកជើងរបស់អញនឹងបានមកអញប្រើប្រាស់ចឹងតើដោយសកាយតតិនឹងហើយឬក៏មានតតិមួយទៀតដែលយល់ថាលួចនឹងអត់បាបណាវាមានមច្ឆាតតិមួយទៀតដែលថាមានបាបអីទេយករបស់គេនោះហ្នឹងហើយវាមានមច្ឆាតតិផ្សេងទៀតដែលក្រៅពីរបស់អញជាសកាយតតិដែលយល់ថាលួចនឹងអត់បាបអាហ្នឹងក៏ជាមច្ឆាតតិមួយទៀតអត់ជឿបន់ជឿបាបហ្នឹងក៏ជាមច្ឆាតតិដែរអញ្ចឹងវាកើតជាមួយគ្នាថៃតកៈអត់មានទេព្រោះជាលោភៈជាអសង្ខារឹកដួងទី1អាហ្នឹងអាត្មាឧទាហរណ៍ហ្នឹងហើយអញ្ចឹងគឺក្នុងន័យហ្នឹងគឺហ្នឹងហើយប៉ុណ្ណឹងឯងនៅក្នុងលោភៈដួងទី1ឧទាហរណ៍ពីតោសៈមិញហ្នឹងយើងឃើញតោសៈឧទាហរណ៍តោសៈមូលចិត្តដួងទី2តោសៈមូលចិត្តដួងទី2ឧទាហរណ៍ដូចអវិជ្ជាកើតឡើងណាឧទាហរណ៍ថាចង់សម្លាប់សត្វមកធ្វើជាមហូបហ្នឹងហើយអញ្ចឹងចង់ធ្វើបាណាតិបាតសម្រាប់សត្វអញ្ចឹងគណៈពេលហ្នឹងគឺក៏អវិជ្ជាហ្នឹងវង្វេងដែរហ្នឹងហើយមិនស្គាល់បុណ្យមិនស្គាល់បាបមិនស្គាល់ទោសមិនស្គាល់ថាហ្នឹងគឺជាអកុសលហ្នឹងហើយជាអវិជ្ជានោះហើយមិនខ្លាចហ្នឹង
ណាມັນខ្មាស់បាបហ្នឹងដោយសារគេតែចង់ឆ្ងាញ់ហ្នឹងមានបាបមានអីទេនឹងខ្មាស់អីទេມັນគួរខ្មាស់អីទេព្រោះអាហ្នឹងត្រីហ្នឹងវាជាម្ហូបចឹងទៅມັນតក់ស្លុតទៅនរកទៅប្រេតណាក៏គ្មានញើតអីដែរហ្នឹងហើយហើយក៏គិតបានមកវាចឹងឆ្ងាញ់ចេះចុះហើយតាមឧតតជៈវរវាយគិតថានឹងឆ្ងាញ់អីយ៉ាងណាយ៉ាងណាម្ហូបហ្នឹងត្រូវថែមគ្រឿងអីម៉េចៗចឹងទៅតាមការកែច្នៃយកមកទៅរមហូបនឹងឲ្យប្រពន្ធនឹងផ្សំគ្រឿងហើយស្រេចម៉ែវាហ្នឹងហើយត្រៀមគ្រឿងហើយឆាក្តៅឆាក្តៅមាន់តិចទៀតទៅទៅសម្លាប់មាន់នៅយកមកដុតមាន់ឬក៏ឆាក្តៅមាន់ឥឡូវបានឥឡូវហើយផ្សំគ្រឿងហើយឧតតជៈនឹងរវើរវាយដើម្បីឆ្ងាញ់នឹងចឹងទៅហ្នឹងហើយតោចតកៈ4គិតមកតោចតកៈអញ្ចឹងតោសៈនៅពេលខឹងសត្វហ្នឹងឯងចង់សម្លាប់ហ្នឹងឯងអត់អាណិតសត្វអត់មានមេត្តាហ្នឹងឯងជាតោសៈពឹងក្នុងតោសៈនេះយើងនឹងពយល់ទៅខាងមុខទៀតគឺមានឈ្មោះអនិច្ចតយោគីចេតសិកហ្នឹងវាអត់ទៀងទាត់ហ្នឹងឯងវាអត់ទៀងទាត់ទេជាងកាលបើត្រឹមតែតោសៈខឹងអត់មានចំណែនអត់មានមច្ឆរិយៈអីក៏ត្រឹមតែតោសៈចឹងតែអាបីទៀតហ្នឹងអត់កើតក៏មានហ្នឹងហើយហើយបើគិតថាបានមកហើយហ្នឹងដូចរឿងក្នុងពជាដកហ្នឹងប្រាប់ប្រពន្ធគាត់ណបងសំណាញ់ទៅនឹងជាប់ត្រីហ្នឹងតាន់បានត្រីហ្នឹងប្រាប់ប្រពន្ធឲ្យកូនរត់ទៅផ្ទះមុនណាកូនឯងប្រាប់ម៉ែឲ្យឆ្លោះអ្នកនៅជុំវិញផ្ទះហ្នឹងអស់ហ្នឹងហើយគាត់ណបងទៅទាញមកវាអត់មកនឹងឃើញមិនដឹងថាត្រីនឹងធំប៉ុណ្ណាតាន់បានហ្នឹងតាន់សមុជទឹកផងរត់ប្រាប់កូនទៅវិញអ្នកកូនហ្នឹងកូនឯងរត់ទៅផ្ទះឲ្យលឿនប្រាប់ម៉ែដល់ឆ្លោះអ្នកជិតខាងអស់តែមិនអញ្ចឹងទេយើងយកត្រីទៅនឹងអ្នកជិតខាងហ្នឹងចំណាំទៅសុំណាអញ្ចឹងកុំណាទៅឆ្លោះហើយទៅមានណាប្រពន្ធក៏រួមគំនិតជាមួយប្តីហ្នឹងកំណាញ់ទៅនៅឃើញតែឆ្លោះគេទៅរករឿងគេណានៃជុំវិញផ្ទះហ្នឹងអស់ហ្នឹងឯងខ្លាចគេមកសុំត្រីហើយដល់ចុះជាមួយទៅមានណាចាំមកនឹងគាត់ឈើនឹងក្រោមហ្នឹងមានត្រីធំឯណាទៅជុងនឹងភ្នែកហ្នឹងបុកបាក់ភ្នែកទៅទៀតណាត្រីក៏មិនបានខ្វាក់ទាំងភ្នែកណាអ្នកស្រុកអ្នកភូមិហ្នឹងគឺស្អប់ទៅទៀតមានរឿងអីថ្ងៃហ្នឹងអត់មានរឿងអីសោះទៅចោតគេទៅរករឿងគេទៅប្រេះទៅប្រដាហ្នឹងហើយនាំទុកដាក់ខ្លួនទៀតហ្នឹងហើយអានឹងចង់បញ្ជាក់ថាគណៈពេលហ្នឹងគឺកំណាញ់គាត់តែដឹងថាបានគេតែខ្លាចគេមកសុំភ្លាមណាតិចគេមកសុំបានហ្នឹងមច្ឆរិយៈហ្នឹងហើយចឹងតើអញ្ចឹងក៏មានតោសៈនឹងមច្ឆរិយៈអញ្ចឹងតើហ្នឹងហើយពេលសម្លាប់ហ្នឹងបើសិនជាសម្លាប់ហើយក៏ក្តៅក្រហាយចិត្តដឹងតោសថាអូអញមិនគួរសម្លាប់សត្វអីចឹងទៅក៏កើតកុក្កច្ចៈក្នុងគណៈពេលហ្នឹងកើតកុក្កច្ចៈមានត្រឹមតោសៈនឹងកុក្កច្ចៈអត់មានអិសានឹងមច្ឆរិយៈអីទេអាហ្នឹងក៏តាមសំគួរអញ្ចឹងណាយើងរាប់ចំនួនមិញវាគ្រប់ហើយប៉ុន្តែបើគិតសភាវៈជាក់ស្ដែងវាអត់បានទាំង4ទេអត់កើតព្រមគ្នាទាំង4ទេណាអត់ដូចមោចតកៈឯមោចតកៈគេ
tiền toát cái cát mà đón tầng buồn hôm nay tôi chạy tất cả cái ăn cát mà đón tầng buồn này nên chẳng hay nên này bà về chia tô xã mua lịch chặt đường tỷ pí và nâng cầu về vẹp bòn buồn lấy thứ nâng cầu tạm này nâng từ nè này vì mình cầm lăng sao ấy tôi là kê chùm rồi nhảy bà nà để bà nâng tôi kê prap đã tường rồi nhảy ấy chẳng tới cầu tôi tạm kê tờ nâng thay để mà thẻ cả chùm mùi tờ nâng nhà nhóm đạp toàn án đạp dừa lắm dừa là mèo thì ho á dừa là bao kro ở bộ con đường chứ dừa ban phan lồng chắc kro này đang cần na cả đã có so bạn chắc kro internet là sro đặt đặt sro លោកចាស់គ្រូកណាឆ្ងល់កន្លែងលោកចាស់គ្រូឧទាហរណ៍ទស្សៈឌួងទី2នេះគឺជាបដិខៈសម្បយុត្តអសង្ខារិកអសសង្ខារិកបណ្ឌិតាកំឡុងខ្សោយតែឧទាហរណ៍លោកចាស់គ្រូដូចជាអត់មានអ្នកណាមួយដឹកនាំផងលោកចាស់ខ្លួនឯងហ្នឹងចឹងលោកចាស់សូមជួយពន្យល់បន្តិចទេសូមអរគុណហ្នឹងហើយដោយសារអាត្មានិយាយទៅវាអត់បានចាប់អារម្មណ៍ថៃទុកៈមិញហ្នឹងជាងកណ្ដាបដោពាក្យទៅបើសិនជាសាច់រឿងអាត្មានិយាយតែចាប់អារម្មណ៍ថាដេញពីលើចុះចុះក្រោមទៅផ្លេចមកគិតដល់ថៃរកៈណាជោគថៃរកៈមានអីទេកណ្ដាថាតែសាច់រឿងហ្នឹងប្រពន្ធក្លៀនមហូបអីចឹងថាតាវាងឯនេះចាំណាជូគ្រឿងត្រីសណ្ដាយអីចឹងទៅបងសណ្ដាញ់តិចមកចង់ស្លចង់ធ្វើអីត្រីអាំងអីចឹងត្រីដុតអីចឹងទៅទីផ្ទក់អាំងត្រីណៃអាំងអីចឹងទៅណាប្តីចង់ទៅជប៉ុនជិះជំរុញហើយតាវាខ្ញុំឃ្លានណាខានត្រីយូរហើយណៃចឹងទៅអាហ្នឹងក៏ទៅតាមប្តីដែរអើទៅតាមប្រពន្ធអីចឹងណាអាហ្នឹងក៏ថៃទៅកាក់កើតចឹងដែរបងប៉ុណ្ណឹងតើណាញោមណាអែបដូរបងស្ថានភាពតែឆ្នាទៀតអរគុណឥឡូវវិជាកិឆាមួយវិជាកិឆាម្ដងអាថ្មឧទាហរណ៍អស់លោភៈទោសៈឥឡូវចង់ដឹងញោមវិជាកិឆាមួយមើលញោមណាស្ម័គ្រចិត្តជួយឧទាហរណ៍សាកល្បងឲ្យហើយវិជាកិឆាញញោមញញចេតសកតោចេតសកប្រមាណហើយការដូចម្ដេចជើញបាសៈប៉ុនសម្បត្តិណានមស្ការលោកម្ចាស់គ្រូកណាសុំបញ្យលវិជ្ជកិច្ឆាចេតសកកើតនៅក្នុងវិជ្ជកិច្ឆាសម្បយុត្តចិត្តបានមួយដួងដួងទី1មោហៈមូលចិត្តលោកម្ចាស់ភាសាចិត្តហ្នឹងមានវិជ្ជកិច្ឆាជាហេតុធំជាមោហៈមួយចិត្តមោហៈហេតុប៉ុន្តែវិជ្ជកិច្ឆានឹងដើរតួខ្លាំងគឺសង្ស័យក្នុងគុណប្រពុតពធប្រសង់នឹងចាស់សង្ស័យ8យ៉ាងកណាអត់ចាំផងកណាពយល់បានប៉ុណ្ណឹងនឹងចាស់កណាសូមអរគុណមកស្កាលីនឹងចាស់ទៅបងប្អូនផងទៀត
mà thành tịnh mỗi nơi mâu chạy được cãi nè mày giờ mày cạn mày mày nhờ ông xây tiền mà nẹ tiền mà mâu chạy được cả bốn bây giờ cái cha mùi nhìn nhau thật là ai chui mình chân ca vô đằng tịnh mà mà không bây giờ là na hai bây giờ tôi không chắc ừ xa mới chẳng cần na to cất tiếng chắc rồi làm chân ở đặt cần na vậy tất cả na vẫn khay khay mẹ chắc rồi tất lực cho hay mô hạn nó bị băng chắc rồi ở không biết trẻ cái cha xong bây giờ nó mà chắc rồi ở nhôm không lý là lên ạ. À, nhôm là lên với nhôm ta mang kết ta nhôm là lên với cần na thoải công quân cha cần na sông xạ là bon tạm đằng khỏi trời cần yeah. na chẳng là lợi của tia ho tha dân khang bà bột ở xa xa dân chưa lơ bà bột tha bà bột chia kru đỏ thông chia nẹ rô bà thô đỏ bà bay bàn tay chung cá bê đại khơn kê bà ho bì hông xoay không xôi hình chè lõ, không xôi hình chè lõ, có hiện rìa rè thà của tờ phơ tam không xôi nâng rư có tê à mô hạ nâng viên nợ băng à, à chật đại dương chưa lơ bộ bột thà tờ tam cam phò phò dương nâng đài hay môi tiết có chật tờ rò vơ rò vi ấy thà mình đang thà bộ bột nâng nó ca chưa lơ bộ bột nâng khô rư có trơ hay rồi cả chưa lơ hong xoay nắng kho rồi cả trời chắn á con chả vì miền mô hạ nợ bán hay à tập thể nắng à hay được cả chứ con chả hay được cả nó tập bạn có vì ta ta mà à ca rồi vừa rồi vì phơi dương nắng đá con chả cứ vì ở chợ ba lo đặt sạch chắn á nó con chả cần nhớ phát văn năng con cha và xa thuộc nhưng không chỉ dành bây giờ chẳng mà chưa luôn và thèm tịch chẳng thế bật nhau chỉ dành bây giờ bàn lò đại hải ở thì họ bị màu hạ nắng cứ mình đằng này để nhau lần mấy cứ mình chưa không bệ sama samput chẳng ta không bệ thọ tham lợi thì họ bệ thọ vẫn chẳng mọi chọn khné nè không sự cái đấy sáng say là ta tham mê càng cái tệ sáng say không bệ thọ này chẳng sáng say là không bệ thọ cứ ưu tiên họ tha theo tha bạn đi bạt thọ cái tha bạn đi bạt chẳng tới đáp thọ đáp lục tế sanh chẳng tha ta bạn đi bạt tới nằm bay chân trả tục ấy chẳng tới có tân coi sanh thị làm đi bạt sanh chẳng tới chẳng coi tới có anh viên khơi bạn ấy từng thôi ấy có mình khơi cá ấy có mình cá
នឹងឯងអត់ឃើញបានអីទាំងអស់ក៏កើតសេចក្តីសង្ស័យឡើងថាគ្មានធម៌ណារួមរួចផុតចាកទុកអីទេប្រហែលជាបដិបទាចេញចាកទុកនឹងប្រហែលជាមិនមានទេណោះមើលទៅបដិបត្តិបដាសង្ស័យបដាគេអង្គុយលើកថាបាននេះបាននោះប្រងព្រាតគេទៅបដិបត្តិធម៌ណាបានអាទិត្យអីមួយថ្ងៃឬក៏មួយកន្លះខែគេបានដល់ណាដល់ណីឯងនេះគយយូរហើយអត់មានបានអីបន្តិចក៏អត់បលឺអីបន្តិចក៏អត់ក៏ការសេចក្តីសង្ស័យថាគ្មានអ្វីជាគ្មានធម៌សង្ស័យថាគ្មានធម៌នាំសត្វចេញចាកទុកទេហើយនៅក្នុងការពិចារណាបដិបត្តិបដាក៏សង្ស័យបដាដែលអវិជ្ជារបស់ខ្លួនឯងមិនបានឃើញសភាវៈតាមសេចក្តីពិតណាព្រោះការឃើញធម៌វាតតែបញ្ញាកើតឡើងហើយយើងបញ្ញាវាអត់កើតទៅបដិបត្តិទាំងអវិជ្ជាទាំងមិនដឹងថាការកំណត់នាមរូបនឹងយ៉ាងម៉េចឧទាហរណ៍ថាទៅបដិបត្តិសតិប្បដ្ឋានឬក៏គេថាទៅកំណត់នាមរូបអញ្ចឹងទៅក៏កំណត់កលាបរូបអញ្ចឹងទៅគេថាបដិបត្តិវិបស្សនានឹងតាមបែបនេះបែបនោះទៅកំណត់នាមម៉េចរូបម៉េចអត់ទាំងយល់ដឹងនាមម៉េចរូបម៉េចផងអត់ទាំងយល់អីទាំងអស់ហ្នឹងហើយចេតថាតាមគេទៅគេថានាមក៏នាមរូបក៏រូបទៅមិនដឹងស្អីទេក្នុងខ្លួនហ្នឹងហ្នឹងហើយហ្នឹងគឺសង្ស័យផងព្រោះអវិជ្ជាដែលមិនបានឃើញសភាវៈតាមសេចក្តីពិតគឺមិនបានប្រកាសនាមរូបផងជាងការកំពុងតែបដិបត្តិហ្នឹងក៏យល់ខុសនៅក្នុងហ្នឹងទៅទៀតបើណាមិឆាទិដ្ឋិវាអត់មានទេក្នុងហ្នឹងបើថាគាត់លើកថាអវិជ្ជាហ្នឹងវាអត់ឃើញអត់ឃើញសច្ចធម៌តាមសេចក្តីពិតបញ្ញាវាអត់កើតហ្នឹងហើយនៅក្នុងហ្នឹងក៏ឧទជាអត់ទៅវិចិកិច្ឆាសង្ស័យផងអវិជ្ជាមិនដឹងការពិតផងហើយក៏កើតការសង្ស័យនៅក្នុងធម៌ហ្នឹងវាអាចនឹងមើលងាយធម៌អាចនឹងអីកើតឡើងចិត្តប្រមាថមិនខ្មាស់ចំពោះទុច្ចរិតនឹងផងមិនខ្មាស់បាបមិនខ្មាស់ដោយសារមិនបានយល់ធម៌នឹងផងហើយមិនតក់ស្លុតមិនឃើញអំពីទោសរបស់អវិជ្ជានឹងផងហើយកើតការរវើរវាយតែម្ដងចាប់ផ្ដើមទៅហើយពេលអង្គុយហ្នឹងតាមពិតវាមានហើយរវើរវាយក៏វាមានក្នុងហ្នឹងហើយដោយសារអីហេតុអីបានខ្លួនឯងទៅរកសច្ចធម៌អត់ឃើញព្រោះពេលអង្គុយហ្នឹងតាមដានចិត្តរបស់ខ្លួនឯងវាអត់បានម្យ៉ាងគឺអវិជ្ជាមិនចេះកំណត់នាមរូបមិនចេះកំណត់សតិប្បដ្ឋានមិនចេះកំណត់ធម៌ដែលបានសិក្សាមកឬក៏មិនបានសិក្សាឲ្យបានល្អហើយពេលដែលអង្គុយហ្នឹងចិត្តចេះតែរវើរករវាយអង្គុយ2ម៉ោងជាងការស្ងប់បានតែកន្លះម៉ោងមកម៉ោងកន្លះទៀតអត់ស្ងប់អីបន្តិចហើយគេចេះតែសង្ស័យខ្លួនឯងមិនក៏ក្របបានធម៌មិនក៏មិនបានសម្រេចហ្នឹងឯងអញ្ចឹងបែបហ្នឹងណាសង្ស័យធម្មេកង្កតិសង្ស័យក្នុងធម៌ប៉ុណ្ណឹងហ្នឹងឯងឧទាហរណ៍ហ្នឹងឯងអញ្ចឹងញាតិញោមតើបានទេណាមានសំណួរអីទេបើមានសួរបើអត់ទៅខ្ញុំឡើតូចកណាមស្ការលោកចាក់គ្រូអកណាមានសំណួរចង់សួរលោកចាក់ថាអឺជាកិច្ចការនេះប្រកបជាមួយមោខនិងឈួតទូងនឹងផងឲ្យលោកចាក់ក៏មួយមោចតកៈ4ដែរមោចតកៈ4ដែរកណាអរគុណពីអឺ
nâng nâng ấy ta chân từ một tiết nè. Chà bấy ai có xa là chết thật sạc đập buồn đó nè. Nhìn nhau bà có ai có xa là chết rồi biết nâng. Mình to từ tiết dương sạc xa sao bà nè. Chết thật sạc phải pram để mà đón. Nhưng tầng ớt miền buồn này thế. Rồi bình này thì đập bấy đòn này thì đập bà mùi. Bây giờ sạc xa tới tầng ớt miền đập bà mùi này á nè. Nâng. Chân này thì đập bay nít sao bằng nạ xa tiền nạ chế thật sớp bởi cọp chì mùi nâng chất hà sớp bởi bốn rưu cọp cao sớp mùi. Nè, nè khăn ông nâng cư... Sao bằng nạ xa tiền nạ chế thật sớp. Nè. Đôi sao bởi chất chân đài nó nhận nhóm. Cao chì mùi nâng. À... chất tầng ọt, nông hà của sao, mà hà bị bạm, hà kê đi ra. Hốt đó, mà hà của tạm phê em bớt lô cốt tà rạ. Bạm bay rưu sai sắp bàn tầng ọt. Nâng chùm nguồn đà, sở rộp tớ tầng ọt. Vậy mà mát phần nâng chọp sửu là vậy, phần này dây bị dụp hiệu vẹn cát. Nâng dân trọc bộ sài mùi mùi. Mấy nhà thma ưu tì ho, ở nhà nhôm an dô lạc là hài. À lâu chẳng đừng nhìn nhiều mà nè. Ai ưu thì hò mà đuông của bà này. Dù là mà đuông xem xem tiết. Dù là bà đừng ơ. À, mà ưu thì hò. Ai nhìn nhôm chẳng ai nhìn nhôm ưu thì hò. Vì mà hà của sao là chất đuông tìm muối. Đã sao bà nạ xa thì là nạ. Tiếng đọc rầm buồn nâng ca ruông chìa muối nâng. Sự phía vẹn muối muối để cao chìa muối mà hà của sao. Vì mình ca phơ ca mạch mạch. Nếu không chết sắc đạp bằng buồn nặng. Nâng hai con sọ đường tìm mùi. Mà nhận nhóm. Nà ai sẽ mạ chết. Chẳng đang nhận nhóm chám mà đạp bằng buồn nâng dập hề vẹ. Dù là bán bằng nà. Nhóm lực đây nè. À dây bán. Ngặt chân chẳng. Lòng chắc rô bà nà tha áo lòng chắc rô ở bà chỗ môn sân lòng chắc rô. Bộ bà nà mà bà chỗ lòng môn. Bà chỗ môn tới nhông. Chế hoa bà đây. Mà bà chỗ lấy tiền. Chắc rô bà riêng sân tâm chắc rô. Bà chỗ anh chắc rô. Riêng ở hỏi ta. Tâm bà tới. Mình thamam mà toàn bà riêng á. Bà riêng ở hỏi. Con mà chắc tràn phê. Bà chỗ lập chênh ấy con mà chắc. Cần nè ở tuần vô sân nữa con chẳng. Giờ là sân nữa. Ta, lời nâng ngạc mà bây giờ là mong chẳng. Sân nữa nâng chẳng xua thà. Sẽ phía vẹt đại ca vừa nâng bị chì prog ở đây rồi bỏ chết sắc. Đại ca ruộng cho mùi nâng chật chì prog ở đây tu tư để dẫn đăng ở rộm rồi tháng ngày nữa. Vì miên sẽ phía vẹt rồi bỏ chết sắc. Tiếng đọc vòng bốn nâng ạ. Ca ruộng cho mùi. Chị sẽ lại thông mò công tê luật lời.
អញ្ចឹងអាត្មាឧទាហរណ៍អំពីអកុសលចេតសិកអត់ទៅពីសទ្ធានិយាយតែអកុសលជាប់មាត់និយាយពីសទ្ធាចេតសិកសទ្ធាហ្នឹងមានលក្ខណៈជឿឬសង្កល់បើសទ្ធាជឿឬក៏ជ្រះថ្លាចឹងពេលដែលកើតជាមួយនឹងមហាកុសលឌួងទី1ឌួងទី1ហ្នឹងគឺសោមនស្សសហកតំញាណសម្បយុតតំអសង្ខារិកំនឹងយើងនិយាយពីសភាវៈណាពីវៈមហាកុសលឌួងទី1ហ្នឹងគឺមហាកុសលប្រកបដោយបញ្ញាមហាកុសលចិត្តជាសោមនស្សសវេទនាប្រកបដោយបញ្ញាជាអសង្ខារិកកើតឡើងដោយមិនមានបុគ្គលណាបបួលដឹកនាំឧទាហរណ៍ថាយើងជឿកុសលហ្នឹងយើងទៅធ្វើឲ្យគេកុសលហ្នឹងទៀតយើងចង់និយាយថាកុសលហ្នឹងកុសលថ្នាក់អីកុសលថ្នាក់ទានអ្នកសិលឬក៏ភាវនាឥឡូវនិយាយពីកុសលថ្នាក់ទានទៀតណាស្រួលស្រួលពួកញោមចូលចិត្តធ្វើទានណែកុសលថ្នាក់ទានញាតិញោមទៅធ្វើទៀនមកពីញោមជ្រះថ្លាឧទាហរណ៍ថាធ្វើជាមួយនឹងព្រះសង្ឃហ្នឹងហើយឬក៏បូជាសក្ការៈចំពោះព្រះសម្មាសម្ពុទ្ធអីចឹងទៅបូជាផ្កាអីចឹងមកពីញោមជ្រះថ្លាជាមួយនឹងគុណរបស់ព្រះអង្គអត់មានតែចង់បានអីពីព្រះពុទ្ធទេដោយការបូជាគុណរបស់ព្រះសម្មាសម្ពុទ្ធហ្នឹងហើយអាហ្នឹងគឺជ្រះថ្លាសទ្ធាហ្នឹងគឺថាជឿក្នុងវត្ថុដែលគួរជឿឬក៏ជ្រះថ្លាក្នុងវត្ថុដែលគួរជ្រះថ្លាហ្នឹងហើយហ្នឹងហើយបន្តទៅគឺសតិក្នុងគណៈពេលហ្នឹងគឺដឹងតាន់រលឹកបានថាអ្វីដែលយើងកំពុងធ្វើហ្នឹងគឺរលឹកបានថាហ្នឹងជាតួកុសលហ្នឹងហើយហើយហិរិគឺថាក្នុងគណៈពេលហ្នឹងក៏អត់មានទៅធ្វើបាបអីដែរហ្នឹងហើយហើយអតបៈក៏ក្នុងពេលហ្នឹងក៏មិនបានធ្វើបាបក៏ឃើញទោសរបស់បាបហ្នឹងដែរអត់ធ្វើបាបទេក្នុងពេលហ្នឹងអត់មានគ្រឿងកង្វល់អីមកលោកឡំនៅក្នុងផ្លូវចិត្តទេអលោភៈមិនជាប់ជំពាក់ក្នុងអារម្មណ៍ហ្នឹងទេព្រោះក្នុងពេលដែលឲ្យហ្នឹងខ្ញុំកុសលណៈទានហ្នឹងគឺលះបង់លះផ្កាបូជាព្រះអង្គលះប្រាក់ដែលខ្លួនឯងខំសន្សំខំរកជាប្រចាំថ្ងៃហ្នឹងទៅធ្វើទានហ្នឹងហើយពររមកដោយលំបាកហើយក៏លះស្រួលម៉េះមកពីជ្រះថ្លាមកពីយល់អំពីបុណ្យអញ្ចឹងអត់មានជាប់ជំពាក់អីយល់ថាហ្នឹងហើយចិត្តនឹងពេលហ្នឹងអាត្មាគាត់ទៅឧទាហរណ៍ណាតែថាជាប់មិនជាប់ជំពាក់ក្នុងពេលហ្នឹងគឺលះហ្នឹងហើយចិត្តនឹងពេលហ្នឹងតើប្រមលះអលោភៈកើតបានឲ្យកើតហើយវាមានតួអលោភៈចេតសិកអតោសៈក្នុងពេលហ្នឹងគឺអត់មានតែខឹងក្រោធអីទេបើយើងហ៊ានតែទាស់ចិត្តក្នុងព្រះអង្គឬក៏ឃើញវិខណាលោកមិនសង្រួមអន្ត្រីអីហ្នឹងដូចញាតិញោមឃើញលោកនៅញោមតែយសាលើកនៅភ្នំពេញនៅអីជាដើមឃើញលោកកັບកិរិយាណាមិនសមរម្យឃើញតែមិនស្រួលញោមលែងដាក់បាតលោកឥឡូវ
ណែឃើញកំហុសឃើញទោសលោកខឹងថ្នាំងថ្នាក់ហ្នឹងហើយប្រឆាំងនៅក្នុងសភាវៈទាំងអស់តែប្រឆាំងអីមួយគឺអត់កើតទាំងអស់ហ្នឹងហើយតែតោសៈមួយហ្នឹងទៅ19ហ្នឹងគ្មានមួយណាទៅប្រឆាំងកើតទេអញ្ចឹងចិត្តក្នុងពេលហ្នឹងគឺមានមេត្តាចិត្តនៅក្នុងហ្នឹងហ្នឹងមានការអនុគ្រោះដល់ព្រះសង្ឃក្នុងហ្នឹងហើយក៏มันបានកាតោសៈជីវ័នជាមួយនឹងព្រះសម្មាសម្ពុទ្ធជាពុទ្ធបដិមាដែលយើងបូជាអីហ្នឹងអត់មានកន្លែងទាស់អីទេហ្នឹងហើយហើយទី7ហ្នឹងតទៅនឹងតត្រមជ្ឈតតាណាតាំងចិត្តឲ្យស្មើអញ្ចឹងមានន័យថាបង្អោនសម្បយុទ្ធធម៌ហ្នឹងគឺចិត្តចេតសិកក្នុងមហាកុសលហ្នឹងទាញចិត្តឲ្យជ្រះថ្លាឲ្យស្មើអត់ឲ្យធ្លាក់ទៅក្នុងអកុសលហ្នឹងហើយតាំងចិត្តអនំសម្បយុទ្ធធម៌គឺមហាកុសលហ្នឹងឲ្យប្រព្រឹត្តទៅស្មើជាមួយនឹងទានដែលយើងកំពុងធ្វើអញ្ចឹង7ហ្នឹង7ចេតសិកហ្នឹងគឺជាចេតសិកដែលអត់មានគូចូលបន្តទៅទៀតនិយាយពីគូ6គូអញ្ចឹង7បូកនឹង6គូមួយគូគេមាន2 2 6ដង12 12បូកនឹង7 19ឥឡូវទៅហោអំពីកាយបស្សតិហ្នឹងហើយក្នុងគណៈពេលដែលធ្វើហ្នឹងគឺមានភាពស្ងប់រម្ងាប់កាយស្ងប់គឺស្ងប់នៅនាមខណ្ឌ3ណាសម្បយុទ្ធធម៌ក្នុងពេលហ្នឹងអញ្ញសមាណាចេតសិកអីអីទាំងអស់ដែលប្រកបហ្នឹងគឺថាបស្សតិចូលទៅធ្វើឲ្យស្ងប់នៅនាមខណ្ឌទាំងអស់នាមខណ្ឌ3ហ្នឹងគឺស្ងប់វេទនាខណ្ឌសញ្ញាខណ្ឌហើយនឹងសង្ខារខណ្ឌដែលក្នុងនោះខ្លួនឯងមួយក៏ជាសង្ខារខណ្ឌហើយនឹងចេតសិកដតីដតីដែលកើតមួយខ្លួនឯងនឹងឲ្យស្ងប់ទាំងអស់ហ្នឹងហើយហើយចិត្តតបស្សតិគឺស្ងប់ចិត្តគឺនាំឲ្យវិញ្ញាណខណ្ឌគឺមហាកុសលហ្នឹងស្ងប់រងាប់ដែរកាយលហុតាគឺស្ងប់ភាពធ្ងន់ហ្នឹងហើយស្អីគេដែលនាំឲ្យយើងធ្ងន់ណាញញោមស្ងប់ភាពធ្ងន់ហ្នឹងចាស់ព្រោះនៃទស្សកពីណាកុសលទាំងអស់ហ្នឹងមកឲ្យយើងធ្ងន់ចាស់ព្រោះលោកតាបាទមិត្តភក្តិចាស់ព្រោះណាថៃនិមិត្តធៈហ្នឹងមកឲ្យយើងធ្ងន់គឺថៃនិមិត្តធៈអញ្ចឹងវាស្រាលនៅក្នុងកាយហ្នឹងវាអត់មានតែថៃនិមិត្តធៈចូលមករុញរាខ្ជិលធ្វើអីទេលោកមកនឹងទៅទទួលអីទេណាលុតជង្គង់ថ្វាយបង្គំព្រះអង្គនាំក្រិចដៃក្រិចជើងចុកកេះចុកខ្នងផងអ្នកខ្លះហ្នឹងទៅរួយទេបួលទៅវត្តអីអង្គុយប៉ែនភ្នែនដាក់លងឯងទៅបត់ជើងឯងខ្ជិលអង្គុយបាទហ្នឹងហើយកាន់ចូលក្នុងកន្លែងពេញប៉ុនអីអីជាដើមអញ្ចឹងទៅបត់ខ្ជិលជិលស្វាយអង្គមវាចុកគេកេះចុកខ្នងអីអញ្ចឹងទៅហ្នឹងហើយតទៅលើកដៃសាពះលោកឯងខ្ជិលវាធ្ងន់ទៅហ្មងអាអធិនិមិត្តៈវារួញរាធ្វើឲ្យយើងអត់ចង់ទៅធ្វើកុសលទេហ្នឹងហើយអញ្ចឹងដល់ទម្លាក់អានឹងចោលទៅចិត្តវាស្រាលទន់ទៅទៅបីថាជំងឺរាងកាយមិនយ៉ាងណាក៏លុតជង្គង់បានក៏អោនក្បាលបានបើយ៉ាងហោចណាក៏មិនទន់កាយក្នុងការគោរពអីចឹងទៅណែចិត្តនឹងវាទន់ទៅអញ្ចឹង
វាស្រាលណាមែនទុនគឺស្រាលទៅរហ័សរហួនក្នុងការធ្វើបុណ្យហ្នឹងដោយមិនមានថ័យនិមិត្តធៈនៃជីវភាពធ្ងន់ចិត្តតលោកតាក៏ស្ងប់ភាពធ្ងន់នៃចិត្តតទៀតទៅហើយកាយអមុទុតាគឺស្ងប់ភាពរឹងណាគឺភាពទន់ភ្លន់របស់ខ្លួនហ្នឹងឯងចឹងស្ងប់ភាពរឹងអីគេតែគេដែលនាំឲ្យរឹងហ្នឹងញោមធ្វើអីនាំឲ្យរឹងធរឲ្យរឹងនឹងធរអតោសៈមាននាងគុនចាស់មាននាងមានគុនម្ចាស់ចតកៈ4ទៀត4នោះអស់គ្នាទាំងអស់អញ្ចឹងរៀនមួយគ្នាសោះណាឈុនហេងឆ្លើយបងប្អូននឹកបងាយឲ្យបាត់បងាយឲ្យឈុនហេងចៃលវើលវាយបងាយណាបងហេងជួបអកុសលវិបាកហើយចន្ទហេងកើតរឿងអីហ្នឹងហើយវិលមុខទៀតហ្នឹងឯណាមានអ្នកលោកម្ចាស់គ្រូហ្នឹងហើយអញលោកម្ចាស់មានមាសសទ្ធិនឹងមាសមានអ្នកហ្នឹងពីរហ្នឹងឯងរឹងត្អឹងតែចេះតែមកពីរហ្នឹងអញ្ចឹងវាអត់គួរដល់ការងារប្រហែលថាយើងតែធ្វើបន់ហ្នឹងគឺថាតែមានអាពីរហ្នឹងចូលមកហើយខ្ជិលហើយអូមែនខ្ជិលហើយគឺថាលើកដៃក៏មិនរួចហ្នឹងហើយចិត្តហ្នឹងគឺថាទៅថ្វាយអង្គមព្រះអង្គអីព្រះអង្គអត់ដឹងអីផងអីចឹងទៅថ្វាយអង្គមលោកលោកអីក្មេងៗអញ្ចឹងដូចព្រះអង្គត្រាស់ដឹងអីចឹងតកូលព្រះអង្គហ្នឹងគឺថាទៅថ្វាយអង្គមអីប្រពុតទៅកើតថ្ងៃណានេះយើងសត្វចាស់ចាស់ហើយទៅថ្វាយអង្គមអីណែតបយុ3ជាងឲ្យយើងសិតតែចិត្តសិតតែប៉ែតអីហើយអីចឹងណាតែតថេនឹងមានអ្នកហ្នឹងលើកដំកើងខ្លួនថាអញហ្នឹងវាចាស់ហើយទៅថ្វាយអង្គមលោកក្មេងក្មេងអីសម្បីព្រះអង្គហ្នឹងក៏មានកាលដែលព្រះអង្គទ្រង់ធរមាននៅហ្នឹងក៏មានព្រាមចាស់ចាស់ហ្នឹងគឺអត់ថ្វាយអង្គមព្រះអង្គទេនឹងវេរញ្ញព្រាមឯហ្នឹងទៅពោលជាមួយព្រះអង្គហ្នឹងអញ្ចឹងគឺដកពីនឹងចេញទៅយើងគួរគួរចិត្តនឹងវាទន់ភ្លន់មិនរឹងត្អឹងអីទេអញ្ចឹងកាយមុទតាចិត្តមុទតាកាយកម្មញ្ញតាចិត្តកម្មញ្ញតាគឺស្ងប់ភាពដែលមិនគួរដល់ការងារអីគេដែលនាំឲ្យមិនគួរដល់ការងារធោះអីគេអ្នកមិត្តភក្តិលោកម្ចាស់គ្រូកព្យាបាទៈអង្គគ្រូកម្មឆន្ទៈឆន្ទៈត្រូវហើយវិជិកឆាទៀតអង្គគ្រូឆាទៀតតត្រូវទាំងអស់ហ្នឹងមិត្តភក្តិលោកម្ចាស់មិត្តភក្តិមានអត់ការអន្តេថៃមិត្តភក្តិនៅក្នុងលោកតាយើងចូលមកកម្មញ្ញតាណាអញ្ចឹងកម្មញ្ញតាហ្នឹងគឺដូចជាពួកព្យាបាទៈដែលខ្ញុំលើកមិញអញ្ចឹងអញ្ចឹងនៅពេលដែលចិត្តគំនុំគំគួនជាមួយនរណាម្នាក់ឯងក្នុងពេលហ្នឹងគ្មានតែស្ងប់ក្នុងការធ្វើបន់នឹងការទេញាតិញោមចិត្តកំពុងក្តៅក្រហាយនៅហ្នឹងឯងវល់ធ្វើបន់ក៏ទៅមិនរួចដែរមិនថាបុគ្គលមិនចេះធ្វើបន់ទេប៉ុន្តែកំពុងក្តៅក្រហាយ
ជាមួយនឹងរឿងអីមួយក្នុងគណៈពេលហ្នឹងណាក៏ធ្វើទានកើតដែរណែគំនុំគំគួនកើតឡើងហើយគឺអត់គួរដល់ការងារទេការងារហ្នឹងគឺលោកពយល់តទៅនឹងបញ្ញកិរិយាវត្ថុទាំង10ហ្នឹងឯងតាំងពីទានសិលភាវនាវិជ្ជាអីក៏ទៅបួលទៅបម្រើលោកទៅធ្វើវិជ្ជាវិជ្ជាហ្នឹងក៏ទៅមិនរួចដែរធ្វើបាននេះហ្នឹងតែមិនគួរដល់ការងារណាមិនពេញចិត្តជាមួយថ្មទេតែមិនជ្រះថ្លាជាមួយថ្មណាញោមទាំងធ្វើវិជ្ជាវិជ្ជាកេនលោកតិចទៅលោកញោមអត់ពេញចិត្តជាមួយថ្មញោមធ្វើវិជ្ជាវិជ្ជាមិនថ្មមិនកើតណាកម្មញ្ញតាអត់កើតទេវាជាបាតៈមិនពេញចិត្តខឹងក្រោធហើយស្អប់គំនុំគំគួនហើយអញ្ចឹងអត់ទៅថ្វាយគំក៏មិនចង់ទៅថ្វាយគំដែរហ្នឹងហើយមិនដល់រឿងធ្វើទៀនទេណាហើយយ៉ាងហ្នឹងគឺកម្មញ្ញតាយបាគុញ្ញតាគឺស្ងប់ភាពឈឺនៃនាមខន្ធអីគេដែលនាំឲ្យឈឺអីគេញោមបដិបៈនឹងអីការមានសទ្ធាព្រះអង្គគ្រូអសទ្ធាអសទ្ធាហ្នឹងហើយអសទ្ធាការមិនមានសទ្ធាចាំទៅអញ្ចឹងការអត់មានសទ្ធាអញ្ចឹងយើងឃើញហ្នឹងវាផ្ទុយពីសទ្ធាបាត់ហើយធាជ្រះថ្លានេះវាបដិបៈរងាប់អាការអត់មានសទ្ធាហ្នឹងវាចូលឲ្យចិត្តហ្នឹងជ្រះថ្លាបានអញ្ចឹងចូលទៅកម្ចាត់តែការមិនជ្រះថ្លាហ្នឹងឲ្យមកជ្រះថ្លាវិញមកហ្នឹងត្រូវមានបាគុញ្ញតាហ្នឹងទៀតកាយុជុគតាចតុជុគតាហ្នឹងគឺត្រង់ទៅបដិបៈហ្នឹងឯងហ្នឹងហ្នឹងមិយាហ្នឹងលោកចាសតិវៈភិសតិវៈនឹងសាធិណាកំណត់អួតអាងគុណមីជាលក្ខពុតលក្ខរឿងអាក្រក់របស់ខ្លួនឯងអួតអាងចង់ចាក់គ្រូអួតអាងក៏មានរមិលគុណអ្នកតន្ត្រីហ្នឹងក៏មាននឹងពេលហ្នឹងយោទៅតែទៅថ្វាយគុំព្រះអង្គទៅបូជាគុណព្រះអង្គឯហ្នឹងក៏អត់ដឹងគុណព្រះអង្គឯផងតែទៅទៅថ្វាយគុំទៅបូជាគុណព្រះអង្គអមេកាចិត្តនឹងវាអត់ត្រង់ហើយនឹងលាក់ពុតហ្នឹងឯងលាក់បាំងកំហុសរបស់ខ្លួនឯងអញ្ចឹងអត់ចង់ធ្វើល្អទេធ្វើតែអាក្រក់ហ្នឹងហើយធ្វើអាក្រក់អត់ចង់គេដឹងទៀតហ្នឹងឯងហ្នឹងគឺត្រូវមានទាំង19ហ្នឹងដែលត្រូវការរួមជាមួយនឹងសាវនៈក្នុងមហាកុសលមួយដួងអញ្ចឹងវាច្រើនណាស់ញាតិញោមអាត្មាក៏មិនតែអាចទៅសួរអី homework អីឲ្យញោមទៅសេទាំងអស់ហ្នឹងបាច់ទេរៀបរាប់ហ្នឹង3 4ទំព័រទៅហើយអាចនឹងសួរខ្លះខ្លាយអញ្ចឹងទៅហោតែសតិឬក៏សទ្ធាកើតមួយមហាកុសលយ៉ាងម៉េចអាហ្នឹងក៏យើងអាចសួរប៉ុណ្ណឹងបានសួរទាំងអស់ហ្នឹងបាច់រៀបរាប់នឹងចឹងហ្នឹងចំណុចឧទាហរណ៍មហាកុសលម្ដងតែប៉ុណ្ណឹងទៅហើយកើតជាមួយនឹងមហាកតៈអីក៏តាមហ្នឹងទៅមួយលោកកតរៈអីក៏មានប្រណិពានជាអារម្មណ៍ចឹងទៅតទៅនៃទី14វិរតិចេតសិក3ប្រកបជាមួយសោបនៈចិត្តទាំង16 16ឬក៏48
16ដែលសង្ខេបគឺស្ដារ48គឺមហាកុសល8លោកុត្តរៈ8បញ្យលខាងក្រោមណាអញ្ចឹងផ្សេងផ្សេងទៀតដែលអត់ប្រកបជាមួយនឹងមានច្រើនណាអញ្ចឹងវិរតិជាសភាវៈល្អដែរប៉ុន្តែអត់បានដូចសោភណៈសាធារណៈទេយើងឃើញជាមួយមហាវិបាកក៏អត់កើតមហាកិរិយាក៏អត់កើតមហាកតចិត្ត27ក៏អត់កើតជាងសាវនៈបានតែ16មានមូលហេតុអ្វីអញ្ចឹងលោកបយលនៅក្នុងនេះទាំងអស់ដើម្បីឲ្យយើងបានយល់បច្ចៈពីមូលហេតុសភាវៈល្អដែរប៉ុន្តែរើសណែរើសចិត្តដែលកើតដែរណាមិនកើតទាំងអស់ទេអត់ដូចសាវនៈទេសាវនៈសាធិណៈលើលើទីហោដូចជាលោកយៈវិរតិ3រមែងកើតប្រកាសចំពោះក្នុងកាមាវិរៈកុសលចិត្តប៉ុណ្ណោះរមែងមិនកើតក្នុងវិបាកនិងកិរិយាទាំងមិនកើតក្នុងមហាកតចិត្តហ្នឹងអញ្ចឹងនៅក្នុងហ្នឹងគឺលោកយៈវិរតិ3ហ្នឹងបើសិនជាវាកើតកើតចំពោះមុខប្រកាសជាមួយនឹងកាមាវិរៈប៉ុណ្ណោះកាមាវិរៈកុសលគឺមហាកុសលចិត្ត8ដងហ្នឹងហ្នឹងហើយលោកពយលមកទៀតថាព្រោះវិរតិក្នុងលោកិយៈកើតឡើងដើម្បីប្រយោជន៍តែម្យ៉ាងគឺវាចាក់ទុច្ចរិតទាំងឡាយដែលមានជាតិជាអកុសលបដិបៈនិងកុសលជាអ្នកលះព្រោះវិបាកនិងកិរិយាមិនមែនជាបដិបៈនិងអកុសលដែលចំពោះហើយកើតតែក្នុងកាមាវិរៈកុសលប៉ុណ្ណោះព្រោះវាចាក់សភាពវាចាក់ភាពទ្រុសិលសម្រេចដោយពិតកកមៈកិលេសហ្នឹងហើយនឹងលោកពយលមូលហេតុមកញោមសង្កេតពាក្យមួយមួយអញ្ចឹងអ្វីដែលយើងឃើញគឺហ្នឹងហើយលោកបញ្ជាក់ថាมันកើតនៅក្នុងវិបាកហើយនឹងកិរិយានេះលោកបញ្ជាក់មកហ្នឹងហើយมันកើតក្នុងមហាកតៈទៀតនេះជាមូលនេះត្រឹមនេះបន្តពីនេះទៅជាមូលហេតុដែលលោកត្រូវប្រាប់បកស្រាយឲ្យយើងដឹងពីព្រោះវិរតិនេះវាត្រូវការរឿងដែលត្រូវវាចាក់គឺទុច្ចរិតទាំង3ទៅទុច្ចរិត2គឺកាយទុច្ចរិតនិងវាចិត្តទុច្ចរិតហ្នឹងហើយអញ្ចឹងវាត្រូវមានហេតុការដែលកើតឡើងចំពោះមុខដែលលោកលើកណាក្រមែងកើតប្រកាសចំពោះណាគឺមានហេតុការដែលចំពោះមុខដែលត្រូវវាចាក់ឧទាហរណ៍ថារឿងដែលត្រូវនិយាយក៏ហត់អត់និយាយហ្នឹងហើយរឿងដែលត្រូវនិយាយឥតប្រយោជន៍អត់និយាយឃើញសัตว์ចំពោះមុខអត់សម្លាប់ឃើញទេអ្នកទាំងអស់ហ្នឹងឯដែលអ្នកសម្លាប់អ្នកនិយាយកុហកអ្នកលួចអ្នកអីទាំងអស់ហ្នឹងគឺតែដោយសារគាត់មានចិត្តជាអកុសលតែអ្នកធ្វើទុច្ចរិតហ្នឹងហើយសម្រាប់វិរតិអត់ទេមានហេតុការទាំងអស់ហ្នឹងគឺគាត់ត្រូវវាចាក់អញ្ចឹងត្រូវវាចាក់ហ្នឹងវាតល់តែកុសលដែលមកប្រកាសភ្លាមភ្លាមហ្នឹងជួបរឿងកុសលត្រូវទប់ស្កាត់ក្នុងរឿងហ្នឹងក្នុងហេតុការហ្នឹងហ្នឹងអញ្ចឹងគឺថាមហាកុសលហ្នឹងត្រូវកើតឡើងដើម្បីសង្រួមកុំឲ្យវាដាច់សិលហើយវាតកតងការដែលដាច់សិលមនុស្សនិយាយកុហកឬក៏ធ្វើការយន្តចរិតវិជ័យចរិតហ្នឹងកិលេសហ្នឹងលោកហៅថាជាវិតកមៈកិលេសវិ
พิตักกะแม่กะเลสนั่งปลายถ้ากะเลสโกรธเกลียดนั่นกะเลสโกรธเกลียดนะពួកកិលេសទាំងអស់វាមានប្រមាណកម្រិតញាតិញោមដឹងទេមានប្រមាណកម្រិតកិលមេាសន3ឯលោកម្ចាស់ក៏មាន3អីខ្លះបាត់តាមដឹងមួយគ្រោកគ្រៀតមួយកណ្ដាលហើយមួយទៀតនោះកប់ជ្រៅនៅក្នុងចិត្តណោអង្គមកអនុស័យម្ចាស់ប្រូអនុស័យកិលេសហ្នឹងនៅឆ្លើយបន្តលោកបយលអត់ណាអាចបាត់តដែរលោកបជាកិលេសអត់អត់ទេឥឡូវអាត្មាទៅសេពីប្រៀបធៀបគ្នាណាបកកសិលសំបកកស្លាយមួយចុះណាស់ណាទេនេះអត់នេះលោកម្ចាស់កលែងពីតកិមៈកលែងនោះស្អីដូចនៅខុសកលែងឯលោកម្ចាស់ទីនេះមាន3កម្រិតស្អីនៅខុសកលែងមិនពីតកិមៈវិញខ្ញុំចង់ដាក់ស្អីនៃណាវិញលោកចាអានថាវិតកិមៈកលេសបានថានៅពីលើកោចង្កោនលោកចាទៅនៅពីលើជាគណៈដឹងហើយលោកចាមានត្រូវចាថាវិតកិមៈកលេសវិតកិមៈអីយ៉ាតកិមៈអីឡេញោមស្ដាប់សំឡេងស្មាតនទៀតស្មាននិយាយឲ្យដឹងខ្លួនឯងផងកិលេសក្រោធក្រៀតទី2បរិយុទ្ធានៈកិលេសកិលេសគណៈកណ្ដាលទី3អនុសយៈកិលេសកិលេសណាល្អិតនេះគឺលះបង់ដោយសិលព្រះសង្ឃហើយប៉ុណ្ណឹងអត់ស្ដាប់បានបងដោយសមាធិមានបងដោយបញ្ញាណែនអត់ទៅនេះចឹងញាតិញោមមើលកិលេសទាំង3កម្រិតនេះចឹងបជាញាតិញោមចឹងទី1វិតកកមៈវិតកកមៈមានកិមៈកមៈ
ញោមស្ដាប់លើសំឡេងកិមិនស្មានដឹងហ៎អញ្ចឹងវិតកមៈកិលេសគឺជាកិលេសក្រោតក្រៀតលះបង់ដោយសិលណាលះបង់ដោយសិលអញ្ចឹងវាតកតងនឹងសិលនឹងវាទៅកំចាត់នូវអសភាពក្រោតក្រៀតតាមផ្លូវកាយនិងផ្លូវវាចាពួកមនុស្សយើងតែទ្រាំលែងបានណាចេញហើយចេញតាមកាយចេញវាចាត្រូវនិយាយនិយាយត្រូវចេះចេះព្រោះសវាចានឹងចេញមកនិយាយញុះញង់ញុះញង់កុហកកុហកចេញមកអញ្ចឹងវាស្ដាយមកអញ្ចឹងមកវាអីមកវាទ្រាំអត់បានក្នុងនោះវាទ្រាំលែងបានគឺចេញមកចេញមុខយៈចេញមុខខ្មោចចេញមុខបិសាចមកទ្រាំលែងបានហើយអញ្ចឹងវិតកមៈកិលេសហ្នឹងតែក្រោតក្រៀតហ្នឹងដោយសារវាទ្រាំលែងបានហ្នឹងយើងឃើញអ្នកឆ្លោះគ្នាអីយើងហាមណាកុំមកមកបានហើយប្តីពុនយើងឯងខ្ញុំទ្រាំលែងបានដល់ឋានៈហ្នឹងហើយឃើញទេអ្នកខ្លះដល់ឋានៈ live Facebook ទៀតមិនត្រឹមនេះទេចែកឲ្យគេដឹងឮពេញពិភពលោកទៀតហ្នឹងដល់ឋានៈមួយដែលថាខ្ញុំទ្រាំលែងបានហើយណែរឿងកូនរឿងប្តីរឿងអីជាដើមម៉ែក៏អញ្ចឹងដែរខឹងកូនទ្រាំលែងបានយាយទ្រាំបានចេះលាក់ទុកសិនដែរណែអញ្ចឹងក្រោតក្រៀតហ្នឹងតែសភាពក្រោតក្រៀតចេញមកណែផ្ទុះរឿងហ្នឹងគឺសិលអាចជួយបានណែទៅសង្រួមអីផ្សេងផ្សេងហ្នឹងបានដោយភិក្ខុសង្ឃអីអញ្ចឹងមិនលោកមិនចង់មិនលោកអស់កិលេសទេបណ្ណសិលដែលលោកត្រួតត្រងសង្រួមក្នុងបតិមោកហ្នឹងគឺទៅហាមកកន្លែងណាដែលព្រះអង្គទ្រង់សំដែងហាមកលោកទៅសង្រួមតាមផ្លូវកាយវាចាហ្នឹងឲ្យធ្វើអញ្ចឹងតើដូចថាឆាន់បាយល្ងាចចឹងមិនលោកមិនឃ្លានទេមិនបួសយូរទៅស្វត្តកាពះលែងឃ្លាននៅតែឃ្លានបណ្ណសិលហ្នឹងព្រះអង្គហាមបញ្ញត្តិសិក្ខាបទមកកុំឆាន់ឯសង្រួមផ្ទៃអំហើយកពើនឹងវិរៈកពះវិរើនឹងប៉ុន្តែត្រូវហាមចិត្តណាដូចញោមរិសាបោសិតខ្លះបដិហាក្នុងរយៈពេល3ខែនឹងមិនមែនឃ្លានទេមិនចូលរិសាបដិហាឲ្យលែងឃ្លានល្ងាចទេឃ្លានណាប៉ុន្តែសិលនឹងទៅរិសាទ្រាំទៅទ្រាំទៅ3ខែឆ្លងផុតអាចញ៉ាំល្ងាចបានឬក៏អ្នកខ្លះរិសាបដិជាក្រេអីចឹងទៅនឹងអាកលេសក្រោតក្រៀតអញ្ចឹងសិលជួយបានតែអាកលេសខាងក្នុងមិនមែនបាត់ឃ្លានទេនៅតែទប់រហូតហ្នឹងចង់ដែរបើមិនហ៊ានធ្វើកន្លែងខុសកន្លែងដាច់សិលអញ្ចឹងតែណាសត្វហ្នឹងចង់សម្លាប់ដែរបើមិនហ៊ានហ្នឹងអញ្ចឹងអត់ធ្វើទី2បរិយត្តិឋាននៃកិលេសថ្នាក់កណ្ដាលហ្នឹងគឺលះដោយសមាធិឯនេះអញ្ចឹងសមាធិនឹងសមាធិថ្នាក់អបនាណោះណាលះដោយវខម្មបណៈប្រហាណៈណានឹងគឺទៅគ្របសង្កត់តែម្ដងអញ្ចឹងកិលេសថ្នាក់កដានេះគឺត្រឹមជីវណ្ណចិត្តកើតឡើងកិលេសថ្នាក់កដាហ្នឹងញញោមខ្លះក៏ទ្រាំបានដោយសារឆ្លងកាត់បទពិសោធន៍ក្នុងជីវិតអីផ្សេងផ្សេងទៅចេះទ្រាំទាំងរួមណាហ្នឹងឯងទ្រាំបានតែទ្រាំយូរៗទៅកិលេសហ្នឹងក៏វាគ្របទៅតាមហ្នឹងដែរដែលអប់រំសមាធិអ្នកធ្វើសមាធិរឿយៗហ្នឹងគឺ
សកម្មភាពមើលទៅគាត់គាត់ហ្នឹងគឺលែងដូចមុនអ្នកសមាធិលែងសូវកាយលែងអីគាត់ slow ជាងមុនដែរដោយសារអីដោយសារទៅកន្លែងសមាធិគេឲ្យហ្វឹកហាត់ហ្វឹកហាត់កុំឲ្យមាត់កន្លែងខ្លះមកឲ្យនិយាយរកគ្នាទៀតតែអញ្ចឹងមាត់របស់គាត់ហ្នឹងកាត់បន្ថយបានច្រើនសូវចង់និយាយមិនសូវអីផ្សេងផ្សេងហ្នឹងអញ្ចឹងមានរឿងខ្លះដែលគាត់ធ្លាប់និយាយលេងសើចធ្លាប់កុហកធ្លាប់និយាយផ្ដេសផ្ដាសហ្នឹងក៏គាត់កាត់បន្ថយដែរហើយសិលហ្នឹងកន្លែងសមាធិខ្លះគេឲ្យរក្សាសិលឲ្យតទៀតអញ្ចឹងក៏វាទៅតាមហ្នឹងនឹងហើយអញ្ចឹងអាកិលេសទាំងអស់ហ្នឹងគឺយើងត្រូវសង្រួមបានតាធ្វើសមាធិរហូតដល់អបបនាហើយដល់ទី3អនុសយកិលេសគឺណល្អិតតបញ្ញាហើយបញ្ញាដល់អស់ហ្មងតមគ្គកើតឡើងសត្វតាបតិមគ្គរហូតដល់អរហត្តមគ្គហ្នឹងផ្ដាច់ទៅហ្មងអញ្ចឹងយើងមើលស្ថានភាពរបស់កិលេសថ្នាក់សិលហ្នឹងញាតិញោមមែនតើអត់ទោះកិលេសថ្នាក់សិលថ្នាក់សិលហ្នឹងណាវិរតិ3ហ្នឹងគឺក្នុងលោកិយៈប្រព្រឹត្តទៅហាមបានតែសភាពក្រោធក្រៀតហ្នឹងឯងអញ្ចឹងយើងវិលថយក្រោយមកវិញនេះដែលលោកលើកថាវិកុសលោកិយៈវិរតិថ្នាក់មហាកុសលដែលកើតហ្នឹងវាត្រូវកើតចូលទៅរារាំងភាពទ្រុះសិលតាមកាយតាមវាចាមិនឲ្យដាច់សិលហ្នឹងឯងអាហ្នឹងហៅថាវិតកមៈគិលេសអញ្ចឹងអត់មានចាំបាច់ទៅកើតជាមួយវិបាកមួយកិរិយាអីទេត្រូវកើតជាមួយមហាកុសលទៅប្រឆាំងជាមួយកិលេសហ្នឹងហើយដល់មហាកិរិយាអីលោកអស់កិលេសបាត់ហើយនោះអនុស័យកិលេសដាច់ជាសមុចឆេទនេះកន្លែងអនុស័យកិលេសនេះថ្នាក់ល្អិតហ្នឹងបញ្ញាថ្នាក់អរហត្តមគ្គកាត់អស់បាត់ទៅហើយហ្នឹងតើមានត្រូវការវិរតិហ្នឹងមកកើតមួយកិរិយារបស់ព្រះរហន្តឲ្យមកសង្រួមកុំឲ្យព្រះរហន្តកុំឲ្យសម្លាប់សត្វកុំឲ្យទៅលួចកុំឲ្យទៅនិយាយកុហកអីទៀតអត់ត្រូវការពួកបញ្ញាក្នុងអរហត្តមគ្គទៅអស់អាកិលេសល្អិតនឹងបាត់ទៅហើយណាក្រោធក្រៀតចេញតាមណាមករួចទៀតអាក្រោធក្រៀតហ្នឹងមកវាមានកិលេសហ្នឹងមកឲ្យមានអនុស្ស័យមកវាមានបរិយុទ្ធានឹងមកឲ្យទ្រាំលែងបានមកវាចេញមកហើយបាពីរខាងចុងនេះវាអស់ដាច់ថ្មលទៅបាត់ហើយជាពិសេសគឺពិបាកលះជាងគេអនុស្ស័យនេះហ្នឹងហើយតបញ្ញាខ្លាំងណាស់បានលះបានអញ្ចឹងញាតិញោមអញ្ចឹងបានហាកុសលហ្នឹងវាត្រូវកើតវិរតិត្រូវកើតជាមួយនឹងឯងយល់បានញាតិញោមកណាយល់បានអត់ទេយល់យល់ស្មានបើយល់ណាកណាអង្គគ្រូយល់បានទេនឹងថ្ងៃហ្នឹងប៉ណ្ណឹងចុះញាតិញោមដោយសារអាត្មាខាងសភៅគេយកមកខលមកមិញដឹកយកមកដល់វត្តខ្លាំងវាវត្តអាត្មាត្រូវឲ្យគេលើកចុះទុកក្នុងកត់អញ្ចឹងយ៉ាងទៀតនៅសល់2នាទីទៀតណា
ចឹងថ្ងៃហ្នឹងអាសុំប៉ុណ្ណឹងចាស់ញាតិញោមយើងជួបគ្នាថ្ងៃស្អែកតាមពេលវេលាដដែលកណាកណានមស្ការលៀមចាស់គ្រូអរគុណលោកម្ចាស់ជាមស្ការលៀមលោកគ្រូកណាសូមជម្រាបលោកម្ចាស់ជាមស្ការលៀមលោកគ្រូអរគុណលោកម្ចាស់ជាមស្ការលៀមលោកគ្រូកណាសូមជម្រាបលោកម្ចាស់ជាមស្ការលៀមលោកគ្រូ